យ៉ាងម៉េចមែនទេញោមអាមើលលោកយាយលោកយាយឯងយាយស្រីហៅស្រីចង់បានប្រមាណទៀត78ហើយចង់បានប្រមាណទៀតប្រមាណក៏បានឲ្យតែច្រើនណាញោមសំខាន់សក់ខ្មៅចឹងរហូតបាទកូនប្រុសកូនស្រីតកូលផានហ្នឹងគេចង់តែឲ្យម៉ែឪគាត់ហ្នឹងអាយុវែងហ្នឹងតាមពិតហ្នឹងមែនទេញោមហ្នឹងឲ្យតែវែងទៅហើយឲ្យនៅជាមលុបដល់តិចរបស់កូនប្រុសកូនស្រីយាយតានៅស្រុកនេះដែលមានកូនចៅគេជូនពរចឹងណាសូមឲ្យនៅជាមលុបដល់តិចរបស់កូនប្រុសកូនស្រីដែរទេដែលឮពាក្យអីគេជូនពរបែបហ្នឹងអាត្មាក៏ធ្លាប់ជួបដែរកូនសិស្សអាត្មាឲ្យតែចិត្តឆ្លងឆ្នាំចិត្តដាច់ឆ្នាំឬក៏ឆ្នាំខ្មែរអញ្ចឹងណាគេជូនពរប្រគេនពរគ្រូគេតាម Facebook គេបង្ហោះសូមឲ្យលោកគ្រូនៅជាមលុបដល់តិចរបស់សិស្សគុណទាំងឡាយប៉ុន្តែមុននឹងសាធុកហ្នឹងគិតសិនណាតែឲ្យពរយើងជាមលុបប្រកាសជាឲ្យយើងក្តៅក្រហាយហើយអាម៉េចអញ្ចឹងញោមគេមលុបគេតិចប្រកបឯងហាលថ្ងៃក្តៅនេះមើលញោមវិភាគមើលឥឡូវនៅក្នុងរោងនេះតិចមលុបល្អហ៎ចឹងរោងហ្នឹងពងធ្វើមលុបឲ្យយើងមែនទេញោមតែអាខាងលើនៃដំបូលរោងហ្នឹងក្តៅណាស់ណាក្តៅហ៎ក្តៅហ៎ក្តៅណាស់ណាហើយបើគេជូនពរប្រគេនពរឲ្យលោកគ្រូឲ្យយាយតាហ្នឹងនៅជាមលុបហ្នឹងគឺឲ្យហាលថ្ងៃក្តៅហើយគេជ្រកមលុបយើងហាលថ្ងៃក្តៅញោមមែនមែនជឿអត់ហ្នឹងឥឡូវឲ្យគ្រូនៅជាមលុបដល់តិចមលុបមែនឯងនេះក្តៅចង់ងាប់គេមលុបអត់អីគេទីអត់អីគេទីអត់អីគេសុំកូនកូនឲ្យយើងមលុបធ្វើមលុបគេហ្នឹងថ្ងៃខ្លះខ្យល់មកថ្ងៃខ្លះផ្ទះបាញ់ចង់ប្រហើចង់ផ្អើលមលុបហ្នឹងទៀតមែនទេញោមហ្នឹងចាំថ្ងៃខ្លះដល់សុកសុកភ្លៀងរាវផ្អើលមលុបហ្នឹងចាំថ្ងៃខ្លះខ្យល់គួចខ្យល់បក់បាក់អាមលុបហ្នឹងមួយមែកពីរមែកហ្នឹងកុនទៀតចឹងមិនសូវស្រួលបានទេប៉ុន្តែមិនមែនឲ្យបដិសេធមិនទទួលទេទទួលចោះព្រោះមុខយើងមកសំនឹងមលុបហើយទទួលទៅទាំងម៉ែទាំងឪហ្នឹងសិតតែជាមលុបហើយគ្រូអាចារ្យសិតជាមលុបហើយបដិសេធមិនបានទេប៉ុន្តែត្រូវចាំខ្លួនឯងណាថាអញគឺក្តៅហើយតែគេឲ្យមលុបមែនទេញោមក្តៅមិនមែនក្តៅលេងលេងទេណាមលុបហ្នឹងមកបានមកអង្គុយញ៉ៃញ៉ៃអញ្ចឹងក្តៅណាស់ណាមែនទេញោមបកើតផងចំផងហើយមិនដឹងកូនប្រមាណទាំងអស់ញោមផាន8គេឥឡូវគេ2គេត្អូញដល់ពិបាកណាពិបាកណាខ្ញុំតែ2ហ្នឹងហើយពិបាកណាហើយយើង8អត់មានណាងាប់មួយនៅទាំងអស់ហើយណាហើយយាយចាស់ចាស់ពីដើមហ្នឹងប្រកែណារឿងកូនច្រើនហ្នឹងស្រុកអាត្មាញោមមួយនោះ3 10ហើយអត់មានងាប់ទាំងអស់រស់ទាំង3 10ដល់ពេលបានច្រើនស្រួលដែរតើធ្វើបន់ធ្វើទៀនអីភ្ញៀវហៅល្មមល្មមគេពីហ្នឹងកូនគាត់ទាំងអស់អាកូន1កូន3 4ទៀតអាកូន1កូន3 4ទៀតអានេះស្មើនឹងវាយអាកាំងមកប្រើមកជុំគ្នាសិនមនុស្សប៉ុន្តែ8នាក់នេះ ញោមធ្វើមលុបមិនធម្មតាទេណាក្តៅក្រហាយច្រើនណាស់ណាមកបានមលុបប៉ុណ្ណឹងណាតើញាតិញោមអើយអត់ឆ្លើយមិនលឺតែទេសផ្ដាច់មួយឡើងនិយាយរស់គ្នាហ្មងញាតិញោមអើយហ្នឹងសាធុព្រោះណាឥឡូវយើងវិភាគមើលបើញោមមិនក្តៅវាមានឲ្យចម្លែក8នាក់ណាញោមកើតមកសួរតែញោមបានសម្រានពេញភ្នែកទេកាកូននៅក៏តូចតូចហ្នឹងបានពេញភ្នែកទេអត់ទេអញ្ចឹងមលុបហ្នឹងក្តៅក្រហាយហ្នឹងណាអត់បានពេញភ្នែកផងតំស្រួលបើតាដេកមុនខឹងតាទៀតកូនទាំងពីរដេកមុនអញកូនយំអញមើលតែអញឆ្លោះគ្នាកណ្ដាលយប់ហ្នឹងទៀតបើហើយចំកូនខ្លះខូចលែងនិយាយហើយថ្ងៃដេកយប់ជំទាលដល់អាត្មាញោមស្រីគាត់ថាថ្ងៃដេកយប់មិនដេកយំយំចឹងមកលឹបភ្នែកដល់រាល់ថ្ងៃនោះយំយំតូចពេកហើយនិយាយអស់ទៅប្រាប់ឲ្យត្រង់ទៅអាត្មាវាឆ្នាំខ្លាហើយដល់ម៉ែខឹងប្រាប់ម៉ែចាំឯងទៅបន្ទោសខ្លាហ្នឹងហើយខ្លាតែថ្ងៃដេកឯងយប់គេរកចំណីហើយហើយឧទាហរណ៍មលុបទាំងពីរហ្នឹងកូនមួយដេកអត់គ្រប់មួយមែនទេញោមចៃដន្យត្រូវកូនឈឺទៀតអាកូនឈឺងុំកូនអាឈឺខ្លួនឯងហ្នឹងទៀតចង់ដាច់ខ្យល់កម្រមរស់មួយមួយមែនទេញោមហើយពីមុនអាណិតតែមានទឹកដោះគោទៅជំនាន់ញោមចាំដោះគោដែរអត់ទេអីយកដូចម៉ែអាត្មាម្លេះអត់មានតែដោះគោទេជំនាន់យាយៗចាំកូនកាមុនទេមែនទេញោមមែនមែនអត់មានទឹកដោះគោទេមកពីស្រែមិនមែនមានម៉ាស៊ីនច្រូតស្អីណាព្រោះដល់ឥឡូវណាស្ទូងចំតិតវាស់វាស់ងាកណាដកស្នាបស្ទូងច្រូតហ្នឹងគឺសិតតែទៅយ៉ាប់ហើយស្រាប់តែមកដល់បាយមិនទាន់មានហូបផងនៅដាក់បំបៅដោះឲ្យកូនទៀតយើងគិតមើលមើលអាហ្នឹងហើយមលុបមលុបគេប៉ុន្តែវាក្តៅយើងមលុបមលុបគេទៅគេយំញាប់ភ្លុចស្ងាត់ឈឹងយំហ៎បកាយយំហ៎ពុកវាអើយដាំបាយផងខ្ញុំបើដោះកូនតិចវាដេកតាអើយអញរែកធ្ងន់ណាស់ទុកហ្នឹងសិនណាចាំបើវាឲ្យចាំដាំនោះឃើញទេយើងវាក្តៅក្រហាយរហូតមែនទេញោមណោះណាញោមណោះកូនត្រូវបន្តិចកាន់តែយ៉ាប់បន្តិចហើយជំនាន់ញោមពីមុនស្មើមានខោទឹកនោមជំនាន់ម៉ែអាត្មាចិញ្ចឹមអាត្មាស្មើមានខោទឹកនោមអត់ដែលស្គាល់ជាតិគេទេចង់ស្លៀកម្ដងមើលអូស្គាល់ជាតិមែនទេយាយយាយយាយស្រុកនេះកាលមុនមានខោទឹកនោមឲ្យកូនទេអត់ទេហើយនិយាយពីសរងហែកប៉ុណ្ណឹងមកប្រទះមកប្រទះប្រប៉ិនគូតកូនហ្នឹងណាហើយតិចតិចតិចនិយាយសុំទៅនិយាយត្រង់ញោមណាហូបអីហូបតិចអាចព្រុសហើយយកចោលនៅគក់ទឹកយកមកប្រើទៀតណាតើហើយបើចោលបានសរងណាហែកទៀតហ្នឹងអញ្ចឹងយើងវិភាគត្រង់ហ្នឹងទៅចម្រើនវជនហ្នឹងវាសំរុំហើយអាត្មានិយាយឲ្យត្រូវចិត្តញោមឲ្យកូនកូនពេលខ្លះភ្ញាក់ដែរពេលខ្លះភ្លេចដែរណាចាអាឡ័យមានប្តីមានប្រពន្ធរៀងខ្លួនភ្លេចអារឿងយើងនៅពីតូចនោះវាស្អីដែរនោះមែនទេញោមខោអាវសម្ពុតបងបងទាំងអស់អង្គុយបោកអាត្មាប្រាប់ឲ្យបោកជួយចាំនេះហ្នឹងចង់បានណាស់ទៅដល់វត្តនោះចង់បានឯគុណមកទេមើលឯគុណគ្រោះថ្នាក់ធំហើយថាផងបកែកទៅអត់ទៅបើណាស់ទៅដល់ហើយឥឡូវយើងវិភាគសិនកូនមួយបើទឹកដោះមួយថ្ងៃ1លីត្រទឹកដោះម្ដាយណាញោមយាយយាយស្រីទេអត់ដឹងទៅចេះតែគុណឯងមិនដឹងសួរពេទ្យ តែដេគុណឯងឡើងទេសប្រាប់គេទៅមួយថ្ងៃ1លីត្រក្មេងមួយថ្ងៃ1លីត្រអាហ្នឹងមិនមែននិយាយទៅដោះគោទេណាញោមនិយាយទៅដោះម្ដាយមួយថ្ងៃបង្ហូរឲ្យកូនបើ1លីត្រចុះកូនបើប្រហែលឆ្នាំបានផ្ដាច់បាទមួយខួបជាងមើលយាយកូនយាយញោមណាបើ3ខួបអត់មានទេ3ខួបឥឡូវអាត្មាបូកជួយចាំគ្នាមួយថ្ងៃ1លីត្រមួយឆ្នាំ365ថ្ងៃស្មើនឹង365លីត្របើ2ខួបវាស្មើ2ឆ្នាំវាស្មើ730លីត្រហើយបើ3ខួបបូកទៀតទៅចេញហើយមែនទេញោមចាស់ឥឡូវសួរទៅដោះហ្នឹងញោមទៅយកពីណាមកញោមភូមិកកោះដាក់កកោះមកកុំឲ្យកោះវាកវត្តស្ញុញមើលយើងវិភាគមើលគឺទឹកដោះនេះជាឈាមមែនណាញោមមែនទេញោមជាឈាមទេមិនមែនជាបានមកពីណាពីណីទេឈាមតាបើមិនជឿសម្បាច់វាឲ្យចេញហើយញោមយកទៅហាលថ្ងៃដើម្បីសន្ទុះក្រហមហើយឈាមតានោះគឺគ្រាន់តែមួយថ្ងៃបង្ហូរឈាមឲ្យកូនឯងបើ1លីត្រចុះបើកូនឯងបើ2ឆ្នាំ730លីត្រមានអីសងសងមកអាហ្នឹងក៏និយាយជាពាក់លេងលេងប៉ុណ្ណឹងមែនទេញោមចឹងមួយឆ្នាំ365លីត្របើ2ឆ្នាំ730លីត្រចឹងត្រូវអត់ទេបូកខុសដល់ហើយលោកចាស់ជួយបូកគ្នាមើលលោកខុសថាលោកកកដាទេសឈួតឈួតបូកខុសចឹងយើងវិភាគមើលនេះគ្រាន់តែជាការកើតមកភ្លាមទេថ្លៃទឹកដោះហ្នឹងទេបូកមួយទៀតបូកសំលៀកបំពាក់បងបងឬក៏ប្អូនប្អូនការហើយការអាយុប្រហែលយើងបូកត្រឹមអាយុយើងហ្នឹងមកត្រឹមមួយថ្ងៃការហ្នឹងមកហើយពីកើតមកទៅជំពាក់សម្ពុតម៉ែប្រមាណឪប្រមាណសម្ពាក់ជំពាក់ខោជំពាក់មិនមែនសម្ពាក់ជំពាក់ជំពាក់ខោប្រមាណជំពាក់អាវប្រមាណតាំងពីកើតមករហូតដល់ការហើយតើជំពាក់ប្រមាណបើការអាយុ20អង្គុយបោកលេងលេងទៅយាយស្រីហើយនឹងតាផានគួរអង្គុយបោកពីអ្នកតាហើយយាយនឹងចេញម្ដងកាលនៅវិភាគវិភាគណែកូនមួយត្រូវអស់ប៉ុណ្ណេះកូនមួយអស់ប៉ុណ្ណេះកូនមួយអស់ប៉ុណ្ណេះហើយត្អូនថាក្រអើយក្រប៉ុនចិញ្ចឹម18នាក់អត់មានងាប់អីមួយបើហើយយើងគិតមើលអានេះអាវហើយខោរហូតដល់អាយុ20យ៉ាងអន់ការមែនទេញោមចឹង20ឆ្នាំនេះអស់ខោអាវហើយនឹងសម្ពុតកម្មាប្រមាណដែលជាសាច់ជំពាក់សុទ្ធសាធតែម្ដងណាញាតិញោមច្រើនទេច្រើនទេអ្នកលើកអីបានលើកអីនោះញឹមខ្ជិបអាគេអង្គុយស្មើនេះធ្វើមុខលងជូឈឺជង្គង់ហ៎បាទអញ្ចឹងយើងវិភាគមើលគ្រាន់តែខោអាវទេណាច្រើនណាស់តោះចេញពីខោអាវគឺជ័យវរៈមួយហ្នឹងចេញឲ្យផុតមកដែលយើងត្រូវជំពាក់ចូលមកដល់បិណ្ឌបាតគឺអាហារហូបចុកមួយថ្ងៃហូប3ពេលមែនទេញោមអូទូរស័ព្ទអាត្មារោសម្បើមបើកចោលស្ដាប់លោកទេសអស់បាទមួយថ្ងៃហូប3ពេលមែនទេញោមមួយថ្ងៃ3ពេលហើយត្រូវចាំមួយថ្ងៃ3ពេលមិនមែនតែបាយទេណានៅមានលីម្ហូបទេណាហើយម្ហូបខ្លះអត់ទិញទេណាម្ហូបខ្លះរកខ្លួនឯងបានត្រីមកកាច់ក្បាលសុផុសងាប់ណាងាប់ឲ្យបានកូនអញស៊ីសិនមែនទេញោមអាហ្នឹងបណ្ឌបាតដល់ហ្នឹងណាគឺអាហារហូបចុកមួយថ្ងៃ3ពេលថែមម្ហូបដែលមានបាណាតិបាតនៅហ្នឹង ដូចជាកពឹសដូចជាកផ្លងដូចជាកង្កែបដូចជាក្តាមចុចចុចសងាប់ហើយអត់មានរស់ទេអត់មានបណៃបានទេអញ្ចឹងមួយថ្ងៃ3បាយ3ពេលហ្នឹងតាំងពីផ្ដាច់ដោះមករហូតអាយុ20គិតមើលមើលតែជាពាក់ប្រមាណតៅហ្នឹងឲ្យកូនគិតទេច្រើនទេបើយើងគិតមើលទៅច្រើនទេច្រើនទេច្រើនអាហ្នឹងថ្លៃបាយទេណាអត់តាន់គិតថ្លៃម្ហូបទេមែនទេញោមថ្លៃម្ហូបហើយម្ហូបនេះណាឪនិងម៉ែអ្នកយកខ្លួនយកទៅពាំងអំពើបាបដើម្បីឲ្យកូនឯងឆ្ងាញ់ឲ្យកូនឯងរស់ចឹង20ឆ្នាំកន្លងផុតទៅថ្លៃបាយថ្លៃម្ហូបអត់តាន់គិតលុយមួយសេនទេមែនទេញោមមិញបោកអាវហើយណាបោកអាវខោហើយឥឡូវបោកបាយទឹកម្ដងណាញោមនឹងបោកអង្គុយបោក20ឆ្នាំយើងគិតតែ20ឆ្នាំទេហ្នឹងហើយបោកបណ្ឌបាតទៅទៀតនឹងរួចយើងមកបោកសេនាសនៈទៀនម្ដងគឺសេនាសនៈមកអំពីសេនៈនិងអាសនៈទីដេកទីអង្គុយអារម្មណ៍ញោមជាម៉ែជាឪនេះពេលដែលមានកូនមកអត់ផ្ទះសំបែងនៅអារម្មណ៍អត់ល្អទេណាញោមចង់រកផ្ទះធំទំនំល្អឲ្យកូនបាននៅខំប្រឹងធ្វើម៉េចក៏ដោយឲ្យតែមានផ្ទះនៅកូនប្រុសពេលខ្លះមិនសូវគិតរឿងកន្លែងនៅហ្មងទេមើលតែឯងពិបាកបដៅវត្តឡូវហើយដល់ពិបាកវត្តពិបាកវត្តពិបាកវត្តចឹងវត្តនេះទទួលតែអ្នកពិបាកពិបាកទេខ្លះបដៅមិនស្ដាប់ផ្ញើលោកទៅលោកបដៅមិនបានលោកអន់បដៅមិនកើតអាកូនឯងយ៉ាប់និយាយគ្នាយកឲ្យគ្នានោះបដៅហើយម៉ែឪវាបដៅមិនបានមកយើងអ្នកដតីតែបើយើងមានកូនប្រុសមិនសូវខ្វល់តែដល់កូនស្រីខ្មែរមានជំនឿមួយអញ្ចេះប្រកាន់ភ្ជាប់ថាកូនស្រីបើអត់មានទំនំនៅល្អស្រួលបួលទេគេមិនសូវមើលឃើញទេអញ្ចឹងហ៎ញោមនឹងត្រូវរកទំនំឲ្យនៅល្អមានបន្ទប់គេងត្រឹមត្រូវណាមួយបើកូននឹងស្រីគ្នាវ័យជំទង់ចិត្តកមុំទៅហើយតើតែមានកន្លែងលាក់បាំងតុបតែងធ្វើខ្លួនច្រើនណាស់កតេលក្រែខ្នខ្នើយស្បែកជើងសិតតែជាសេនាសនៈទាំងអស់ចឹង20ឆ្នាំកន្លងផុតមកនេះប្រើសេនាសនៈរបស់ម៉ែឪអស់ប្រមាណណាញាតិញោមឥឡូវមិនបាច់និយាយអីនិយាយតែស្បែកជើងបានណាពាក់ស្បែកជើងអស់ប្រមាណតាំងលេខប្រមាណមកមែនទេញោមតាំងលេខប្រមាណមកហើយសរសើរត្រង់ថាអត់ចេះវាស់ជើងកូនទៅបើទិញត្រូវផ្លាក់ផ្លាក់មកម៉ែអាត្មាអីបើទៅទិញស្បែកជើងឲ្យកូនអត់មានយកជើងអាត្មាទៅវាស់ណាទិញពីផ្សារមកពាក់កូនពាក់ផ្លាក់ត្រូវបាច់កូនប្រើតែ3ថ្ងៃបាត់ទៅណាខំទិញឲ្យកូនកូនផ្លាច់អស់អញ្ចឹងក៏មានអញ្ចឹងគិតទៅសេនាសនៈគិតពីស្បែកជើងផ្ទះសំបែងដែលគាត់ប្រើញើសប្រើកម្លាំងប្រើឈាមដើម្បីរកផ្ទះឲ្យបានកូននៅជ្រកកោនទាំងអស់គ្នាអាហ្នឹងមលុបតិចហ្នឹងណាញោមណាញោមញោមកោះកោះក្រាំងជីកហ្នឹងគេឲ្យមលុបតិចចង់ប្រាប់តែចាំមើលវាតិចអាម៉េចអាត្មារៀបរាប់ឲ្យហ្នឹងវាតិចអត់កូនតិចហើយម៉ែម៉ែចង់បានកវលគេទៅសុំមលុបទៀតហ្នឹងហើយមលុបចាប់ផ្ដើមមកខំប្រឹងរកកវលចង់ពាក់មាអត់មានអាម៉ាជីគេខំលៃអាហ៊ុននោះអា1ហ៊ុន2ហ៊ុននោះបានមាសគេខ្ជិលធ្វើអាតាន់ធ្វើអាប្រហោងប្រហោងរីករីកទៅបែរត្រូវបន្តិចមែនទេញោម ហើយបើកូនវាមិនស្គាល់មាសមិនស្គាល់អីទិញដាក់កលៃប្រឡប់ប្រឡប់ដូចគ្នាទេកូនហ្នឹងហើយម៉ែឪចង់បានខ្សែដៃទៀតណាអញអូយអត់មានផងឥឡូវខ្សែដៃទៀតគេណាកម្លាំងដែលចំណាយទ្រព្យដែលខំរហ្នឹង80ហើយនឹង78ហ្នឹងសមហើយ8នាក់ហ្នឹងនោះសមហើយមិនសមណារស់ដល់ថ្ងៃនេះផងតាមពិតទៅនោះចុះ8នាក់ឲ្យប្រឹងម្លឹងម្លឹងចេះរស់ដល់រាល់ថ្ងៃហ៎ញោមមែនទេញាតិញោមយាយយាយស្មាកូនតិចតិចយាយយាយដែលសើចស្ញែងស្ញែងហ្នឹងវាកូនច្រើនណាយល់ល្អយកធននេះយកទុកទៅមើលក្នុង YouTube មើលក្នុង Facebook អីយកមកទុកឲ្យបើកឲ្យកូនស្ដាប់គេមិនស្ដាប់អត់បើកចោលហើយបើថាគេបើកមញេលឺលឺដែរយើងបើកឲ្យលឺដែរទៅហើយបើថាគេរៀងអានោមអាណាំងរូតបិទទៅគេលុកខ្ទេចអស់រយោហ្នឹងអញ្ចឹងយើងវិភាគមើលឲ្យយើងជាមលុបតែយើងក្តៅមិនខ្លះនេះតម្រុំបានផ្ទះនៅកូន7 8នាក់នេះសេនាសនៈនេះហើយសម័យនោះណាមិនមែនសម័យនេះទេណាញោមមែនទេញោមសម័យនោះសម័យហត់ណាតម្រុំបានណាសម័យនេះវារៀងស្រួលបន្តិចហើយតែសម័យនោះម៉ោងបាយក៏យ៉ាប់ម្ហូបមិនគ្រប់ហើយសយម៉ែហើយនឹងឪហ្នឹងអត់បាយថ្ងៃខ្លះអត់ម្ហូបធ្វើម៉េចឲ្យកូនបានហូបហើយបើលឺតែម៉ែលឺតែឪទៅផ្សារហើយអូចាំមើលផ្លូវដល់មាននំក្រូចនំចាំងនំគ្រក់ផ្ញើចាស់ពីដើមឲ្យទៅណាមកណាមិនសូវខ្វះរបស់ផ្ញើកូនទេមែនទេញោមតែទៅបនខ្មោចគង់លួចវិចបបរគេមកដែរណាញោមណាតែនេះស្រុកញោមដឹងបើទៅស្រុកឆ្មាសម្បូររឿងតែភ្លេចផ្ញើកូនហ្នឹងមិនភ្លេចទេកូនដល់ពេលម៉ែទៅផ្សារឪទៅផ្សារចេះចាំមើលទៅបានមានពាក្យមួយគេនិយាយថាចាំហែងចាំយួរដូចចាំមើលម៉ែមកពីផ្សារអញ្ចឹងព្រោះម៉ែមកពីផ្សារបាននំណាញាតិញោមណាអញ្ចឹងចំណាយកម្លាំងចំណាយទ្រព្យច្រើនណាស់ត្រឹមសេនាសនៈមួយនេះតម្រាំបានផ្ទះនៅកន្លែងនៅហើយមានគ្រឿងអលង្ការតុបតែងស្អិតស្អាងឲ្យកូនសម្លៀកបំពាក់ម៉ូតស្អីម៉ូតស្អីឲ្យកូនអញ្ចឹងយើងគិតមើលមលុបយើងហ្នឹងវាមិនដែរណាញោមណាញាតិញោមញាតិញោមអើយមិនได้យល់អាត្មាទេហ៎យល់ហើយគ្មានបល័យមកគ្រាប់ទេខ្មែរទាំងអស់អាហ្នឹងអញ្ចឹងហ่าចូលដល់ទី4មិន3ទេណាបច្ច័យដែលត្រូវធ្វើឲ្យហ្នឹងណាជ័យវរៈបច្ច័យខោអាវមិញនោះ20ឆ្នាំយើងគិតឃើញប្រមាណបណ្ឌបាតបច្ច័យនេះបាយទឹកនំចំណីត្រីសាច់នេះអស់ប្រមាណសេនាសនៈបច្ច័យផ្ទះសំបែងនឹងអស់ប្រមាណហើយមិនត្រឹមតែប៉ុណ្ណោះទេការឲ្យចែកឲ្យទៀតណាសុកសុកញោមការឲ្យចែកឲ្យកូនទេចែកទៀតណាហើយត្អូនតែក្រឲ្យចែកទៀតណាសិតតែការឲ្យចែកឲ្យកូនមែនទេញោមនេះយើងមិនដូចនៅស្រុកគេបរទេសបរទេសគេការគ្មានអីចែកឲ្យកូនគេទេស្រុកទំនើបទំនើបស្រុកអាមេរិកកាំងស្រុកបារាំងស្រុកស្អីក៏ដោយកូនកូនការហើយតាគេ18គេទៅនៅគ្នាគេហើយគេធ្វើការគ្នាគេគេនៅគ្នាគេបើគេការហើយគេនៅគ្នាគេគេមិនមកខ្វល់ចាំមើលម៉ែចែកអីទេចាំមើលឪចែកអីទេប៉ុន្តែខ្មែរយើងរៀងក្រជាងគេប៉ុន្តែលយណាការហើយសចែកឲ្យទៀតនេះលយលយត្រង់ហ្នឹងមែនទេញោមចែកការឲ្យចែកមានគោឲ្យគោមានដីឲ្យដីមានផ្ទះឲ្យផ្ទះមានមាសឲ្យមាសមានជ្រូកឲ្យនឹងជ្រូកមានមាន់ឲ្យទាំងមាន់ចែកទាំងអស់ប៉ុណ្ណឹងហើយណាចិញ្ចឹមអស់មកកកោកហើយចែកឲ្យទៀតណាញោមហើយបើមិនជឿសាអត់ចែកឲ្យលោមើលអាបងពីរនាក់ចែកដល់អាប្អូនប្អូនអត់បានចែកចាំមើលមើលចាំមើលបើសុកអត់អត់សុកទេធ្វើម៉េចយើងមិនមែនកូនគាត់សំណប់ចិត្តដោយអាបងពីរនាក់នោះអានោះសើសំណប់ទាំងអស់គេចាប់ដើមលើក រំលើកឡើងមកចឹងតើចែកស្មើស្មើមែនទេញោមណាចូលដល់បច្ច័យទី4គិលានភេសជ្ជៈបច្ច័យឆ្នាំគិលានភេសជ្ជៈហ្នឹងមិនមែនទឹកក្រូចទឹកអំពៅទឹកភេសជ្ជៈទេណាគឺនិយាយពីថ្នាំកែរោគញោមចាំកូនកូនឈឺដែរអត់កូនម្នាក់ឈឺប៉ុន្មានដងមានដឹងទេមានដឹងកូនម្នាក់ឈឺហើយខ្ទង់ប្រមាណដងហើយ3 4ដងហ៎បាទច្រើនណាច្រើនជាង3 4ដងហ៎ចឹងបើយើងគិត20ឆ្នាំហើយឈឺខ្ទង់ប្រមាណដងហ៎ញោមជួយគិតគ្នាមើលញោមគិតទៅជួយគិតនេះអាលអេវ៉ាន់ទៅវិញនេះឆ្ងាយណាអត់ដែរកត់ទុកទេចឹងបងបងណាទៅមានកូនបងណាទៅកើតយកសភៅទុកកត់ជឿអាត្មានេះកត់ទៅថ្ងៃទី19ខែ1 2024រៀក3ដងកត់ចឹងហ៎កត់ទុកចឹងហ៎ឧទាហរណ៍ដល់ថ្ងៃទី20ក្តៅខ្លួនណាក្តៅខ្លួនតាំងយកមកកត់មួយទៀតហើយបើយើងអាសាណាបើខ្ជិលបើច្រើនពេកអាណាអាសាកត់ប៉ុន្តែបើអាសាណាហើយចាំវាការប្រមូលសភៅមួយក្បាលដែលបានកត់ឲ្យហ្នឹងបកុលនេះម៉ែចែកឲ្យនេះឪចែកឲ្យប៉ុន្តែមួយក្បាលនេះទំនេរពីអ្នកប្តីប្រពន្ធដេកអានលេងទៅណាកូនណាញោមណោះកណាតែអ្នកនៅលើនេះអ្នកលើកៅអីកុំឲ្យតែកណាដឹងខឹងគ្នារឿងអីណាញោមណោះតបញ្ចូលបន្តិចបានកណាអានេះក៏យើងចែកឲ្យហើយយើងឲ្យសភៅមួយក្បាលហ្នឹងទេយើងអត់មានប្រាប់អីទាំងអស់ថាកូនណាកូនឯងតនេពីអ្នកប្តីប្រពន្ធដេកអានសភៅហ្នឹងទៅណាកូនហើយចាំមើលអានដឹងហើយថ្ងៃប៉ុណ្ណេះរៀកអាច3ដងអថ្ងៃប៉ុណ្ណេះទៅដេកពេទ្យកន្ធបុផាថ្ងៃប៉ុណ្ណេះម៉ែងឪលក់ស្រែប្រចាំយកកូនឯងទៅពេទ្យថ្ងៃប៉ុណ្ណេះអស់កវល2វងហើយថ្ងៃប៉ុណ្ណេះទៀតអស់លុយ5 10ម៉ឺនខ្ចីគេ2ម៉ឺនទៀតយកកូនទៅពេទ្យហើយបើអានហើយបើដឹងហើយមិនសងទេអត់ទៅមែនអីញោមមែនអីញោមអានហើយដឹងហើយបើមិនសងអត់ទៅមិនខ្ចីទាធ្វើរឹងមែនទេញោមយាយតាតាញោមញាតមកប្រាប់កុំទាអសោះកុំបាច់លើកគុណអសោះគេសងគេមិនសងគេធ្វើបុណ្យឲ្យមិនធ្វើបុណ្យឲ្យកុំខ្វល់អសោះបើគេនឹកឃើញគេធ្វើកើតចេញពីចិត្តគេសាទរកូនឯងកតញ្ញូណាស់កើតចេញពីចិត្តហើយគេបានបុណ្យច្រើនតែបើយើងទៅបខំថ្ងៃណាធ្វើបុណ្យឲ្យម៉ែម្ដងកូនចង់មុនលោកកដាមកទេសដោយកាលយីស្រីថ្ងៃណាកូនញោមដាក់សម្ពាធទៅលើគេហើយញោមថាអញ្ចឹងណាញោមមែនទេញាតិញោមសាវិភាគមើលដាក់សម្ពាធលើគេមិនម៉ែនិយាយដែរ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 ឯងនឹងមួយខែឈឺផងសងគេផងអាចจะពាក់ធនាគារផងមួយថ្ងៃទាតែឯងធ្វើបុណ្យឃើញញោមដាក់សម្ពាធគេទេញោមចឹងជឿតាមអាត្មានេះផ្ដាំយាយតាទាំងអស់ទូទាំងប្រទេសរមងបានស្ដាប់ឮគេមិនសងគេមិននឹកគុណគេមិនដឹងគុណនៅឲ្យតែស្ងៀមទៅណាញោមណានៅឲ្យតែស្ងៀមទៅមិនបាច់លោទេមិនបាច់ទៅទាគេទេហើយមិនបាច់ទៅលោឡាដាក់គេទេស្ងៀមទៅហើយគ្រាន់តែប្រាប់គេចេះដែរអឺថ្ងៃនេះទៅបុណ្យតផានយីស្រីឃើញកូនចៅគេ7 8នាក់អាបកើតអាប្រសាគេធ្វើបុណ្យឲ្យម៉ែឪគេក៏ស្រោចទឹកទាំងពីរអូយទឹមគ្នាល្អណាស់ហើយមិនត្រឹមប៉ុណ្ណឹងទេលោកកដាមកពីប្រាសាទនាងខ្មៅទៀតមកទេអីប៉ុន្តែម៉ែបានបុណ្យប្រមាណជូនដល់កូនផងណាកូនណាមិនមែនទេសរសើរកូនគេទេ កូនយើងល្អណាស់ហើយតែគ្រាន់តែនិយាយថាទៅបនឃើញអញ្ចឹងឥឡូវជូនបនកូនឯងទៅមកពីលេងបៀណាកូនសូមបានបនកុសលស្មើស្មើនឹងម៉ែដែលស្ដាប់លោកទេព្រោះកូនឯងលេងបៀវហត់អាហ្នឹងយើងយើងយើងថាអញ្ចឹងទៅមែនទេញោមឲ្យទាទៅវិញអត់ទាទេមិនទាទេមែនទេញោមបើគេនឹកឃើញគេធ្វើកើតចេញពីចិត្តកតញ្ញូគេគេបានបនណាស់ព្រោះចិត្តជាកតញ្ញូរបស់កូនប្រុសកូនស្រីដោយមិនមានការបង្ខំមិនមានការដាក់បន្ទុកទៅលើមែនទេញោមណាលើឯងញោមដុំហ្នឹងចឹងអាត្មាផ្ដាំណាញោមណាកុំទៅទាគេកុំទៅលើកពីគុណកុំលើកពីខ្លួនយើងខំចិញ្ចឹមពិបាកណាស់មិនបាច់ទេមិនបាច់ទៅលើកទេបើគេមិនដឹងក៏អត់ទៅបើកើតចេញពីគូស្វាយក៏គេអទៅតែនៅនេះមិនមែនទេកើតពីមនុស្សម៉ែបបាក់បើកូនមិនដឹងក៏អត់ទៅក្រាន់អាត្មាមកទេសប្រាប់តែប៉ុណ្ណឹងណាញោមណាមួយទៀតណែថ្នាំកែរោគគេហៅថាគិលៀនបច្ច័យនេះគិលៀនភេសជ្ជបច្ច័យឈឺមិនមែនស្រួលទេណាកូនអាត្មាសួរតែប្រហែលដងវិញញោមអត់ដឹងទេព្រោះវាច្រើនដងពេកអាខ្លះកើតថ្ងៃហ្នឹងនាំទុកឲ្យថ្ងៃហ្នឹងហ្មងខ្លះបានមួយខែពីរខែទៅឈឺចិត្តងាប់ក្រក្រដោយសារកូនឈឺដល់ពេលខ្លះណាញោមតែប្រងមានអីតាស្រាប់ដល់អាទី7ចេញមកអញក្រដោយសារអាទី7ហ្នឹងត្មងឃើញទេពេលខ្លះអញ្ចឹងណាលក់ខ្ទេចលក់ខ្ទីលក់គ្មានសល់ព្រោះតែកូននឹងវាឈឺអញ្ចឹងតម្រងបានប៉ុណ្ណឹងសរុបមកវិញមកថាតម្រងនឹងបានកូនឯងការគ្រប់គ្នានឹងម៉ែឪមិនមែនធ្វើមលប់កូនឯងស្រួលទេណាញោមណាណែនេះអាត្មាប្រាប់ត្រៀមមកហើយណាត្រៀមឲ្យថ្ងៃចូលឆ្នាំគេលើកគេមកជូនពរគេនាំប្តីនាំប្រពន្ធនាំកូនគេមកជូនពរឲ្យម៉ែសុខភាពល្អឲ្យនៅជាមលប់ដល់ត្រចៀករបស់កូនចៅឈប់ឈប់កូនកុំអាលអញនិយាយប្រាប់សិនណារឿងមលប់ណាអញស្ដាប់លោកកកដាហើយហើយអញស្ដាប់ហើយហើយម៉ែចង់និយាយតាមលោកតិចចោមកបានមលប់កូនឯងជូនពរហ្នឹងម៉ែវេទនាណាស់ណាកូនអាហ្នឹងបើរៀបរាប់មិនបាច់វែងទេអាត្មាទេគេលោកគេធុញណាតែ5 10នាទីអីបានណាកូនឯងស្ដាប់ម៉ែស្ដាប់ឪតិចទៅមកបានមលប់នេះអញក្តៅណាស់ណាកូនមែនទេញោមចឹងបើជ្រុលវាមកចូលឆ្នាំបើផឹកស៊ីអីផឹកស៊ីគ្នាឯងស្ងាត់ស្ងាត់តែទៅវិញកុំសុំម៉ែវិញណាកូនណាជូន5 10ម៉ឺននេះតិចទៅវិញមកលីបើឯងត្រឡប់ទៅវិញអស់ទៅធ្វើម៉េចអវសងគ្នារួចណាញាតិញោមណាអាហ្នឹងនឹងប្រាប់ចឹងណាញោមណាចឹងឥឡូវញោមវិភាគមើលតើកូនម្នាក់ហើយរបស់ទាំង4យ៉ាងជ័យវរៈបណ្ឌបាសនាសនៈកលៀនភេសជ្ជៈនេះតើកូនមួយត្រូវចំណាយអស់ប្រមាណញោមមានបានចាប់អារម្មណ៍ទុកទេហើយបើយើងគិតកូនមួយដែលយើងចិញ្ចឹមដល់បានការមានប្តីមានប្រពន្ធប្រហែលជាគិតជាទឹកប្រាក់ប្រហែលជាច្រើនម៉ឺនដុល្លារណាណាញោមមែនទេញោមអានេះបើយើងគិតត្រឹម100000ដុល្លារក៏ដូចមិនរស់ដែរបើយើងគិតណាញោមដូចមិនរស់ទេញោមហ្នឹងឥឡូវយើងវាយថាកូនមួយយ៉ាងតិច100000ដុល្លារឧទាហរណ៍ណាថ្លៃសម្ភារៈទាំងអស់ហ្នឹង100000ដុល្លារបើកូន8ម៉ែនហើយ800,000ដុល្លារអាហ្នឹងនិយាយពីទ្រព្យសម្បត្តិស្អីស្អីទេដែលត្រូវចំណាយកូនមួយប៉ុន្តែអត់ទាន់គិតកម្លាំងទេណាហើយកម្លាំង800,000ដុល្លារបើយកទៅដាក់ធនាគារកណ្ដាស៊ីចុងងាប់ហ្មងយើងមែនញោមហើយអាហ្នឹងមិនទាន់យើងគិតចុងការខំមើលខំថែខំចិញ្ចឹមអីនេះហើយបើគិតអាហ្នឹងទៀតវាមិនមែន800,000បើគុណណាវាឡើងការប្រាក់នោះញោមអាចឡើងដល់1,60,000ណាមែនទេញោមតែសួរតែទាវិញហ៎អត់ទេយកទៅហើយចង់បានឲ្យកូននឹងមានអ្វីដែលគាត់ចង់បានហ្នឹងមាន4យ៉ាងថែមពីលើទៀតចាំណាយាយញោមញោមអើយអូ46នាទីហើយចឹងបានមិនសូវលឺមាត់ដល់50ជាងអីវ៉ាំងហើយទៅហើយតែ1ម៉ោងប្រុចចង់បាន4យ៉ាងមិនទី1 2ចរិយាសម្បត្តិទី3ភោគសម្បត្តិទី4ហៅថាវិជ្ជាសម្បត្តិ អា4នេះចង់បញ្ចូលឲ្យកូននឹងហ្មងបញ្ចូលមិនរូបសម្បត្តិចង់ឲ្យកូនឯងហ្នឹងវាស្អាតលើសកូនគេហ្មងមែនទេញាតិញោមចង់ឲ្យកូនញោមស្អាតទេអាតនុយហើយអាស្អីហើយហ្នឹងកូនឯងស្អាតណាស់វើស្អាតណាស់ប៉ិនមុខដូចកញ្ចងបាញ់ហ្នឹងស្អាតណាស់កូនឯងស្អាតណាស់ចង់ឲ្យកូនស្អាតនឹងហ្មងណាញោមហើយហើយអាត្មាធ្លាប់ឮម៉ែអាត្មានិយាយហើយអូចាកូនប្រុសអញក៏ស្អាតស្អាតម៉ែប៉ិនម៉ែហើយញោមម៉ែសើពងចៃទាំងអស់ហើយខ្មៅកងឹតនេះសក្អែលគេនេះគុំកជាសក្អែលហ៊ូប្រេងកាតបានសប៉ុណ្ណឹងណាពីក្មេងសក្អែលវាលេងទឹកអត់ឡើងសោះងូតទឹកងូតដេញឲ្យងូតទឹកលេងដល់ហ្នឹងលេងងើបសុទ្ធហើយដល់អាក្រក់ប៉ុណ្ណឹងក៏ដឹងកូនប្រុសអញស្អាតគ្មានកូនអាណាល្អជាងកូនប្រុសអញទេឃើញទេញោមចឹងបំណងរបស់គាត់ទី1ចង់ឲ្យបានរូបស្អាតដល់កូនឲ្យកូនយើងរូបស្អាតហើយបើសិនតែបានកូននឹងកំមុំស្អាតអាណាក៏មើលអាណាក៏ងាកអីបិទមាត់ចិត្តទេហ្នឹងមែនទេយាយយាយយាយម្ដុំនេះមើលក្នុងចិត្តចឹងមែនអត់ចុះបើកូនយើងស្អាតហើយគេមកសួរអ្នកអាអ្នកកូនកូនណាគេអ្នកអីក៏ស្អាតម៉េះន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 េះកូនខ្ញុំហ្នឹងហើយនេះព្រោះបើលឺតែស្អាតគេសរសើរតែស្អាតទៀតនិយាយពីថាបិទមាត់ចិត្តហ្មងចង់ឲ្យកូនរូបស្អាតឃើញទេញោមចង់ណាចង់ឲ្យរូបស្អាតទី2គឺចង់ឲ្យកូនមានចរិយាសម្បត្តិគឺចង់ឲ្យកូនមានអិរិយាបថឲ្យស្គាល់ចាស់ស្គាល់ទុំឲ្យដឹងពីគុណធម៌តម្លៃឲ្យស្គាល់ដំបូកឲ្យស្គាល់ទួលណែឲ្យឲ្យមើលទៅថាចាស់ទុំគាត់តែឃើញភ្លាមក៏ស្រឡាញ់ផ្លេតមើលចិត្តញោមជាម៉ែជាឪចង់បានអញ្ចឹងទេឲ្យកូនស្គាល់ចាស់ស្គាល់ទុំឲ្យចេះមានគុណធម៌ចរិយាសម្បត្តិត្រឹមត្រូវញោមចង់បានអញ្ចឹងហ៎ហើយញោមបំណងញោមធ្លាប់ទូមានកូនអញ្ចឹងហ៎ហ្នឹងសើធ្លាប់ណាសើចង់ផ្ដល់ឲ្យអញ្ចឹងឲ្យមានចរិយាសម្បត្តិចាស់ដើរមកធ្វើម៉េចនិយាយមួយចាស់ធ្វើម៉េចហើយចុះបើប្រសង់មកគេធ្វើម៉េចហើយដល់ពេលកូនឯងចេះអញ្ចឹងណាកូនឯងឆ្លាតអញ្ចឹងណាម៉ែឪសប្បាយចិត្តព្រោះចង់បានអាហ្នឹងហៅថាចរិយាសម្បត្តិណាកុំឆ្លើយអញណាកុំកុំកុំនិយាយងែងហើយអាហែងណាកូនណាមិនព្រោះទេណាកូននិយាយឲ្យវិញចេះអាបងហៅប្អូនចេះអាប្អូនហៅបងចេះហ่าដូចនិយាយមួយចាស់ថាចេះនេះនេះទៅហៅពូនេះទៅហៅអ៊ំនេះមីងនេះម៉ាក់យាយនេះម៉ែយាយនេះឪចាស់នេះតាចាស់ហើយដល់កូនចេះមកញោមសប្បាយចិត្តទេសប្បាយចិត្តទេនឹងអញ្ចឹងបានបានវិភាគអាត្រង់នឹងទៀតមិនមែនគិតទៅពីលុយ80ម៉ឺនមិញទេអានេះគ្រាន់តែស្ថិតិលេងទេណាញោមណាណែបើដល់គិតអាហ្នឹងទេអាផ្ដល់ចរិយាសម្បត្តិឲ្យកូនទេហើយបុរាណមួយចំណាំនិយាយចេះគេថាមាយាទអាចបញ្ជាក់ដល់ពូជញោមមិនចឹងហ៎ញោមមាយាទបញ្ជាក់ដល់ពូជចឹងកុំឲ្យគេដៀលដៀលដល់កពូជណាកូនដោយសារមាយាទកូនឯងហ្នឹងណាឃើញទេញោមមើលញាតិញោមធ្លាប់ជួបពាក្យហ្នឹងទេកុំឲ្យគេឃើញមាយាទកូនឯងគេដៀលដល់ពូជអញ្ចឹងធ្វើម៉េចឲ្យមាយាទរបស់យើងហ្នឹងអិរិយាបថចរិយាសម្បត្តិហ្នឹងឲ្យល្អឲ្យល្អហើយគេមើលដល់វងតកូលអពូជគេហ្នឹងអញ្ចឹងទេបានកូនគេហ្នឹងវាត្រង់ភ្លឹងល្អអញ្ចឹងតកែតកែរកពូជចាស់ចាស់ពីដើមអញ្ចឹងផ្ដល់ឲ្យចរិយាសម្បត្តិដល់កូនទី3ភោគសម្បត្តិផ្ដល់ទ្រព្យឲ្យកូនឃើញទេផ្ដល់ទ្រព្យឲ្យកូនសម័យមុនចែកទ្រព្យការឲ្យចែកភាកច្រើនពង្វាស់គោស្រុកអាត្មាគេឲ្យគោពង្វាស់យកមេគោមួយទៅចិញ្ចឹមទៅបើបានកូនគោហើយឲ្យមេមកអញវិញណាកូនហើយចាំឲ្យអាមេហ្នឹងទៅអាប្អូនម្ដងហើយយើងចិញ្ចឹមអាកូនហ្នឹងទៅអានោះយកទៅបានកូនមួយឲ្យមេមកវិញណានិយាយឲ្យអានេះទៀតយើងវាអត់ចែកអញ្ចឹងញោមមែនទេចែកស្រែចែកពូចែកគ្រាប់ទៅដាំដុះសម័យនោះរឿងផ្សេងសម័យនេះ ភោគៈសម្បត្តិនឹងចែកមួយទៀតចែកចំណេះដឹងនឹងមកខំប្រឹងរៀនទៅកូនយកចំណេះយកជំនាញទៅម៉ែគ្មានដីគ្មានស្រែណាច្រើនចែកឲ្យទៀតទេអស់អាលីងហើយអស់ហើយប៉ុន្តែបានវិជាចែកឲ្យណាចំណេះចែកឲ្យណាជាទ្រព្យសម្បត្តិចែកមិនអស់មួយជីវិតប្រឹងរៀនទៅឲ្យតែរៀនប្រកែឲ្យតែមានចំណេះហើយមានការងារធ្វើកូនឯងចាយទ្រព្យនឹងអត់អស់ទេឃើញទេឥឡូវគេចែកឲ្យអញ្ចឹងវិញណាញោមណាចុះយើងមានដីណាអង្គុយចែកឲ្យមនុស្សចេះកើតដីមានកើតទេណាហើយចំញោមខ្លះដីត្រូវប៉ាន់លក់ខ្ទេចបាត់ហើយនោះហើយមានអីចែកឲ្យបើកូន7 3នាក់មែនទេញោមចឹងរៀនដល់ឲ្យចប់បរិញ្ញាបត្រចប់បរិញ្ញាបត្រហើយទៅតេស្តធ្វើការងារបើបានការងារកូនឯងបានប្រាក់ខែពីការងារហ្នឹងមិនមែនកូនឯងអ្នកខំទាំងស្រុងទេណាម៉ែឪអ្នកចែកឲ្យលឺហ៎ញោមញោមតិចទេអត់ដឹងញោមចែកឲ្យទៅមិនកូនឯងចេះទាំងស្រុងណាម៉ែឪចែកឲ្យតាបញ្ញាបត្រហ្នឹងចុះបើម៉ែឪអត់ឲ្យលុយរៀនកូនឯងបានឲ្យរៀនចុះបើម៉ែឪមិនជំរុញលើកទឹកចិត្តតែកូនឯងធ្វើមិនចេះមែនទេញោមហ្នឹងហៅថាចែកទ្រព្យឲ្យទី4វិជាសម្បត្តិចែកចំណេះចំណេះដឹងណាញោមទាំងផ្លូវលោកទាំងផ្លូវធម៌ចែកឲ្យដោយអាត្មាលើកពីរៀនមិញចឹងចែកអាហ្នឹងឲ្យហើយចង់ណាលើតែកូនចេះអទេសบายចិត្តទេហើយបើកូនប្រឡងជាប់អីសบายចិត្តទេហើយយើងចេះកខអត់អន់ហើយទៅសบายម៉េះបើអត់ចេះកខអេអញអត់ចេះមែនប៉ុន្តែកូនអញជាប់លេខ1អត់អត់ជំនួសកូនតាមិនអខ្លួនឯងទេណាមែនទេញោមណែមកពីខ្ញុំវាអត់ចេះអីណាវាល្ងងសុទ្ធណាបាទវាអញ្ចឹងប៉ុន្តែកូនខ្ញុំមិនឲ្យល្ងងទេឥឡូវកូនខ្ញុំមកចប់បរិញ្ញាបត្រហើយកូនខ្ញុំចប់អនុបណ្ឌិតហើយអូសบายទាំងដែលខ្លួនឯងអត់ដែលចេះអក្សរអីសោះចឹងណាញោមអញ្ចឹងទាំងអស់នេះគេហៅថាបេះដូងរបស់ឪពុកម្ដាយបានផ្ដល់ជូនឲ្យកូនដោយមិនបានទាមទារលក្ខខណ្ឌអីទាំងអស់មែនមែនញោមមានលក្ខខណ្ឌមានកិច្ចសន្យាទេអត់ទេកូនឯងត្រូវរៀនហើយកូនឯងត្រូវជាពាក់ម៉ែប្រហែលត្រូវសងមកវិញអត់មានលក្ខខណ្ឌហ្នឹងទេពេលកូនឯងការហើយមួយខែត្រូវសងម៉ែវិញ100ដុល្លារណាអត់ទេអត់មានលក្ខខណ្ឌហ្នឹងទេគឺប្រឡែងឲ្យទាំងអស់ដោយមិនបានខ្វល់រឿងអ្វីទាំងអស់មែនទេញាតិញោមតែបើកូនមិនសូវល្អកូនមិនកតញ្ញូកូនមិនដឹងគុណអ្នកដែលពិបាកចិត្តបំផុតគឺម៉ែនិងឪនឹងដែរមែនមែនមែនកូនលែងគ្នាកូនឆ្លោះគ្នាអ្នកពិបាកចិត្តគឺម៉ែឪកូនជាពាក់លុយគេកូនត្រូវគេរឹបអស់យកផ្ទះយកសំបែងអ្នកដែលពិបាកចិត្តគឺម៉ែឪឃើញទេញោមកូនឆ្លោះគ្នាត្រូវកាប់ត្រូវចាក់អ្នកដែលពិបាកចិត្តគឺម៉ែឪត្រង់ហ្នឹងគូកូនទាំងឡាយអាសូរផងត្រង់ហ្នឹងហើយឥឡូវនេះសបោណាស្រុកនេះមិនដឹងសបោអត់ទេបើស្រុកនោះសបោបើសបោទៅរៀនមិនចំសាលាទេប៉ិនបើជក់ថ្នាំមិនដឹងអាណាបរៀនចេះហ្មងអាឲ្យលុយទៅរៀនឲ្យរៀនរៀនរៀនដើម្បីអនាគតល្អអត់ព្រមចេះទេតែដល់អាជក់ថ្នាំអាញៀនថ្នាំអាស្លេកងាងដល់អាណាបរៀនចេះអត់លីហ្នឹងណាអញ្ចឹងសងគុណម៉ែឪគ្រាន់តែកូនធ្វើល្អទៅបានហើយព្រោះអ្វីទាំង4អាត្មារៀបរាប់នេះយើងគ្មានអីសងគាត់ទេមិនបាច់និយាយជេរបរៈបណ្ឌបាសេនាសនៈកលៀនអភេសៈនិយាយតែទឹកដោះប្រមាណមួយថ្ងៃ1លីត្រហ្នឹងរកអីសងឈាមហ្នឹងបានផងនោះមែនទេញោមបើសងមិនបានធ្វើមិនបានក៏គួរកុំនាំសេចក្តីទុកដល់គាត់អីអាហ្នឹងជាកូនល្អហើយហើយបើកូននាំទុកដល់គាត់នាំទុកដល់ម៉ែនាំទុកដល់ឪមិនបាច់ចម្រើនបជនទេអាយុខ្លីហើយញោមណាញោមណានិយាយមែនណាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ងាប់ជិះបើមួយថ្ងៃកើតទុកតែមួយកូនរហូតហើយចម្រើនបជនហ្នឹងមិនសង្ឃឹមមិនចម្រើនបជនហ្នឹង បៀមតែទុករហូតហើយមុនលោកមកសូត្រចម្រើនបជនឲ្យជាយន្តតោពោធិយាមោលេសាខ្យាណាសូត្រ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 ខានស្អែកងាប់បាត់សូត្រមិនធေါ်ជួយមិនបានបើគាត់កើតទុករាល់ថ្ងៃណាមែនទេញោមធ្វើឲ្យសប្បាយចិត្តធ្វើឲ្យរីករាយអារម្មណ៍ស្រស់ស្រាយកូនចៅស្រឡាញ់គ្នាដឹងគុណមេដាបិតានេះចម្រើនបជនអាយុវែងហើយណាញោមណាចាំមើលអានេះឆ្កុយនោះមើលអានោះឆ្កុយនោះមើលអានេះឆ្កុយនេះហើយមើលមកយើងទុកធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅតិចកូននេះនាំបញ្ហាតិចកូននោះនាំរឿងមកដល់អ្នកដែលពិបាកចិត្តយើងពិបាកចិត្តយូរទៅយូរទៅរីងរៃទៅរីងរៃទៅអត់ដល់បែកទេណាញាតិញោមណាមែនមែនញោមសบายចិត្តបានអាយុវែងណាស្រស់ស្រាយពីក្នុងមិនមែនតែញឹមរហូតទេតិចលឺអាយុវែងសบายចិត្តចេញពីរោងបុណ្យតផាននេះទៅញឹមរហូតអ្នកឯងឲ្យញឹមថៃកើតអីយាយអត់ទេលោកឲ្យញឹមរហូតណាសบายចិត្តអាយុវែងសើចរហូតដល់ផ្ទះគេថាកុនបដ ாய் ម៉ែអញបេត្រូវស្នេហ៍លោកកដាដឹងហ៎សើចរហូតសบายចិត្តពីក្នុងមិនមែនអញឹមពីក្រៅហ្នឹងទេណាអាក្នុងវាសบายចិត្តវារីករាយវាទាញអារម្មណ៍រូបកាយហ្នឹងឲ្យស្រស់ស្រាយហើយណាញាតិញោមណាតែបើខាងក្នុងកំពុងតែវេទនាក្តៅក្រហាយទោមនស្សរីងរៃសុខភាពអត់ល្អចម្រើនជនអត់វែងដែរសូមអនុមោទនាចប់ល្មមនឹងការសម្ដែងធម្មទេសនាប៉ុណ្ណឹងលើសលួសខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះបុគ្គលម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអេតេនៈសច្ចវេនៈដោយពាក្យសច្ចវាចាពោលបទនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតុសពទាសំសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងកើតមានដល់បុគ្គលម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅអិតោបរាំងតហំមੰទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកពុទ្ធទេសនាដើម្បីសម្ដែងប្រគេនចែកជូនបុគ្គលម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនថ្ងៃនេះថ្ងៃអាទិត្យ4រោចខែមករាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី31ខែធ្នូឆ្នាំ2023អិសរាធិបតីសម័យបុណ្យមានស្រីង៉ែតតាវនិងស្វាមីព្រមទាំងបុត្រលោកង៉ែតនាងនិងភរិយាព្រមទាំងបុត្រអ្នកស្រីង៉ែតម៉ក់ព្រមទាំងបុត្រលោកង៉ែតខឹមនិងភរិយាព្រមទាំងបុត្រ អ្នកស្រីង៉ែតសូណេងនិងស្វាមីព្រមទាំងបុត្រលោកង៉ែតសុវណ្ណរតន៍និងភរិយាព្រមទាំងបុត្រលោកង៉ែតស៊ីតារានិងភរិយាព្រមទាំងបុត្រលោកអ្នកទាំងអស់នេះបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធធ្វើពិធីបុណ្យចម្រើនពុជន្មជូនលោកឪពុកអោមខុនអ្នកម្ដាយគុំទឹមដែលមានជនមាយុរស់នៅសពថ្ងៃឧទ្ទិសកុសលជូនទាយិកាអោមណៃគម្រប់ខួប14ឆ្នាំនិងឧទ្ទិសកុសលជូនដល់អ្នកស្លាប់មានតង៉ែតយាយនូចយាយទូចតង៉ែតយាយង៉ែតយាយខាវតាអោមខេងទាយិកាខៀវសម័យលោកខៀវសមីលោកសុកងួនទាយិកាឧបាសិកាគង់អូតលោកសុកនិនងិនលោកប្រាក់ប៉ាល់តាស្ដើងអ៊ូចតាស្ដើងអ៊ុស្វាយផលកុមារីសុវណ្ណរីនិងតនៅយេសួនបាសិកាអ៊ុំឆានអោមខុំបាសកគិនផលីព្រមទាំងញាតិទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋានបាសកអោមខុនស្ថិតនៅភូមិអង្គតានូឃុំលាយបូស្រុកត្រាំកក់ខេត្តតាកែវដូច្នេះវេលាគ្រានេះខ្ញុំកណាអាត្មាបានទទួលភារៈជាធម្មកតិកាចារ្យដើម្បីសម្ដែងពធទេសនាចែកប្រគេនជូនជាធម្មទាននៅក្នុងពិធីបុណ្យនេះបុណ្យចម្រើនបជនជូនអ្នកមានគុណដែលមានជីវិតរស់នៅហើយក៏ជាគ្រែចុងក្រោយរបស់អាត្មាសម្រាប់ឆ្នាំចាស់នេះបានន័យថា2023នេះគ្រែនេះគឺជាគ្រែចុងក្រោយមិនចុងក្រោយហើយងាប់ទេណាញោមបញ្ចប់ឆ្នាំអស់គ្រែទេបិទវគ្គលែងទទួលទេ2023ចឹងមិនបាច់មុនទេញោមឈប់ទទួលហើយ2024ទេទៀតបាទណាលឺអីញោមតិចលឺថាចង់មុនលោកកក្កដាអីឈប់ទទួលហើយ2023នេះបាទមិនបាច់ប្រាថ្នាមិនបាច់ចង់មុនទេតែពី2024ទៅទេទៀតឲ្យតែគេមុនណាញោមណាថ្ងៃនេះជាថ្ងៃមួយដែលកូនប្រុសកូនស្រីមានកូនបោះតខុននិងយាយទឹមដែលមានសទ្ធាធ្វើបុណ្យចម្រើនបជនជូនឯណាទៅតខុនមួយណាបើចេះយាយទឹមមកនឹងនៅមានជីវិតរស់នៅទាំងពីរនាក់ដែលជាមលុបដល់តិចញាតិញោមដែលលើពាក្យហ្នឹងទេគង់នៅជាមលុបដល់ត្រជាក់ដែលលើដែរពាក្យហ្នឹងមិនលឺដូចខ្សោយលឺលេងឯលឺមែនដែលគង់នៅជាមលុបដល់ត្រជាក់ដែលលឺដែរហ្នឹងហើយអាត្មាមានកូនសិស្សគេជូនពរដែរឃើញគេដាក់តាម Facebook គេប្រគេនពរហ្នឹងហើយចិត្តសាតអចឹងដែរឃើញគេប្រហោះហើយគេដាក់រូបអាត្មាចឹងទៅសូមប្រគេនពរព្រះអង្គគ្រូឲ្យគង់នៅជាមលុបដល់ត្រជាក់របស់សិស្សគុណទាំងឡាយគេថាចឹងហើយយើងក៏ពេលខ្លះអត់ចង់សាធុដែរ vàពេលខ្លះក៏សាធុមកđó chứ បើញោមអត់បានគិតណាពាក្យជាមលុបនេះគឺជាពាក្យមួយដាក់ញោមមកបថៅហ្មងណាញោមពាក្យនៅជាមលុបហ្នឹងណាឬក៏ចាប់ធ្វើបាបយើងហ្មងអាត្មាទេសអញ្ចឹងញោមឆ្ងល់ហើយបន្តិចទៀតញោមឈប់ឆ្ងល់ហើយកាលណាគេឲ្យយើងនៅជាមលុបគឺបានន័យថាគេឲ្យយើងក្តៅក្រហាយហើយមែនទេញោមព្រោះគេជ្រកមលុបឯងហ្នឹងវាហាលថ្ងៃក្តៅមែនទេមែនទេឥឡូវឧទាហរណ៍ញោមជ្រកក្រោមមលុបស្វាយនោះនោះមលុបស្វាយនោះយើងនៅក្រោមហ្នឹងមលុបចុះស្លឹកស្វាយហ្នឹងក្តៅដល់ព្រឹកនេះស្លឹកស្វាយហ្នឹងតែយើងនៅក្រោមមលុបស្វាយហ្នឹងគឺត្រជាក់ចឹងនរណាអ្នកក្តៅក្រហាយយើងហ្នឹងក្តៅក្រហាយអាត្មាដែលគេឲ្យពគង់ជាមលុបហ្នឹងមិនសូវសប្បាយចិត្តទេអានៅជាមលុបហ្នឹងវាក្តៅរហូតណាអត់កណាអត់លុយណាអត់ទឹកណាលោកឈឺអានេះឈឺអានោះឈឺអានេះរៀនអានោះរៀនហ្នឹងអាហ្នឹងមលុបហ្នឹងណាអីមួយឆ្នាំគេឲ្យពម្ដងអទៅលោកអើយនេះផ្ដាំដល់សិស្សទាំងឡាយនេះអាត្មានេះណាផ្ដាំដល់សិស្សទាំងឡាយសង្ឃឹមដល់សិស្សទាំងឡាយនឹងបានលឺថាគ្រូអស់ហើយមួយឆ្នាំឲ្យម្ដងហ្នឹងមិនបាច់មកអើទេឲ្យពតាម Facebook ហ្នឹងទៅស៊ីទៅគ្រូស៊ីឲ្យនៅជាមលុបណាញោមណាឥឡូវញោមជាម៉ែឪចឹងដែរឲ្យនៅជាមលុបនៅជាមលុបតើតែកូននឹងធ្វើឲ្យដល់ស្រួលដែរនេះផ្ដាំកូនកូនញោមញោមទេសនេះធ្វើម៉េចបើគេមុនទេសចម្រើនបជននេះទេសធរហ្នឹងទៅទេសផ្ដាច់ឆ្នាំហ្នឹងត្មងហ្នឹងណាហើយមិនបាច់មុនទៀតទេទេសនេះទេសមិនឲ្យមុនទេឆ្នាំ2023តែចូល24ទេទៅទៀតទៅមកទៀតដែរអញ្ចឹងយើងវិភាគមើលឥឡូវនៅជាមលុបមលុបស្វាយនឹងដដែលឧទាហរណ៍បើចង់ឲ្យស្វាយនឹងមលុបចង់ឲ្យស្វាយនឹងស្លឹកល្អចង់ឲ្យស្វាយនឹងមែកល្អអ្នកជ្រកមលុបនឹងជួយថែផងដាក់ជីបន្តិចទៅស្រោចទឹកខ្លះទៅបើមិនអញ្ចឹងទេគេលោវាលែងស្លឹកខៀវវាស្លឹកក្រហមណាញោមហើយតែស្លឹកក្រហមអត់យូរទេជ្រុះឥឡូវហើយស្លឹកហ្នឹងមែនទេញោមហើយតែជ្រុះអស់កុំទៅជ្រកទៀតណាអស់អីជ្រកហើយមែនមែនអ្នកអង្គតានូចង់ឲ្យម៉ែរស់យូរចង់ឲ្យឪរស់យូរថែទៅថែទៅយូរហើយបើកូន5នាក់កូន6នាក់ព្រួតគ្នាថែទៅបើថាត្រឹម7ត្រឹម8ថែអស់ពីលទ្ធភាពឲ្យទៅមួយអាធ្វើម៉េចអាហ្នឹងដល់ថ្ងៃហើយងាប់មកខ្ជិលបើថែមិនរួចនេះប៉ុន្តែបើខ្លាចអារីងរីមុនដល់អាយុនេះទៅបើខ្លាចខ្លាចអានោះដូចដើមដូងអញ្ចឹងញោមញោមអើយអើញាតិញោមដូចដើមដូងហ្នឹងដាក់ជីមិនដល់ស្រោចទឹកមិនដល់វាអត់ខ្ចីផ្លែអត់ខ្ចីផ្លែហើយបើវាជ្រុលជាផ្លែផ្លែកញ៉ិញកញ៉ិញកញ៉ិញអត់ទឹកទៀតមែនទេញោមហើយបើមិនផ្លែទេហេសុយស្លឹកហ្នឹងវាមានដែរវារស់ដែរបើរស់ស្ទើងាប់កប្រឹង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 ហ្នឹងណាដឹងងាប់ថ្ងៃណារស់រស់កំដរធម្មជាតិហ្នឹងណាចឹងបើចង់អូវល្អណាស់អូវមលុបណាស់ថែដើមដើមដូងហ្នឹងដាក់ជីខ្លះស្រោចទឹកខ្លះហើយអាសាទៅឆែកមើលដែរប្រយ័ត្នដួងវាស៊ីទៀតណាញោមមែនទេញោមណាចាហ្នឹងតែដួងស៊ីងាប់មែនទេចឹងអាសាមើលគាត់ដែរណាហ្នឹងអាសាមើលដែរអាសាឆែកនោះទៅពេទ្យឲ្យគេឆែកមើលនោះមើលប្រមាត់មិនទៅហើយកាពះមិនទៅហើយ ជាតិស្ករឡើងប្រមាណឈាមលើសហ៎ទឹកនោមមានផ្អែមហ៎ហើយបើថាឃើញវាដូចវាមិនសូវស្រួលហើយរកថ្នាំដើម្បីកម្ចាត់ដួងហ្នឹងប្រយ័ត្នវាស៊ីអស់ងាប់បដោយដួងហ្នឹងមែនទេញោមយ៉ាងណាមិញមិនខុសគ្នាទេណាឥឡូវបើគេឲ្យជាម្លប់អាត្មាបើគេជូនពរជាម្លប់ប្រគេនពរជាម្លប់អាត្មាសួរមើលអស់លោកនឹងថែរក្សាម្លប់ហ្នឹងហ៎បាទនិយាយតែចឹងឲ្យតែអត់ញោមណាទៅវត្តថ្ងៃហ្នឹងឆាន់ហើយអត់មានពុទ្ធបរិស័ទមកអាត្មាទេសឲ្យកូនចៅអាត្មាស្ដាប់ទេសឲ្យញោមអាត្មាឡាយបើទេសឲ្យកូនសិស្សអាត្មាស្ដាប់មិនខ្ចីឡាយឲ្យស្ដាប់អាត្មាសួរអញ្ចឹងឥឡូវឲ្យលោកគ្រូជាម្លប់សบายចិត្តឲ្យនៅជាម្លប់តើកូនសិស្សថែម្លប់នឹងឲ្យអត់បើកូនសិស្សមិនថែផងកូនសិស្សលេងចង់ផ្ដាច់រឹសកែវទៀតហើយឲ្យគ្នាម្លប់ហ្មងមែនទេញោមញោមអើយបើឯងមិនថែឲ្យលេងដាក់អំបិលទៀតណាមិនដាក់ជីដាក់អំបិលទេឯងនេះប្រាយយ៉ងងាំបាទហើយចឹងធ្វើម៉េចឲ្យម្លប់នឹងមានកម្លាំងលាស់ស្លឹកហើយតែកម្លាំងអត់លាស់ស្លឹកត្រូវថ្ងៃក្តៅផងអត់ជីផងអត់រស់យូរទេងាប់នឹងអត់រស់យូរទេតើចឹងបើតល់តែចង់ឲ្យជាម្លប់ថែដើមឈើហ្នឹងហ្នឹងហើយថែហើយបើដល់ពេលវាងាប់ហើយយើងថែវាមិនបានអាហ្នឹងយើងទៅបន្ទោសអ្នកថែតែមិនទេព្រោះវាដើមឈើហ្នឹងវាដល់ថ្ងៃងាប់ហើយមែនទេញោមញោមអើយអាហ្នឹងហៅថែមិនបានណាងាប់ទៅតើថែលែងបានហើយប៉ុន្តែខ្លាចតែវាងាប់អត់មានអ្នកថែនេះអាងាប់តាមយថាកម្មអាហ្នឹងបានយ៉ាប់តែបើថែចង់ងាប់ហើយវានៅតែងាប់យើងសប្បាយចិត្តចាខ្ញុំខំថែអស់ហើយសពគ្រប់ហើយប៉ុន្តែធ្វើម៉េចមិនរស់ហើយខ្ញុំធ្វើម៉េចហ្នឹងអស់ចិត្តយើងហើយប៉ុន្តែបើមិនបានថែឲ្យស្រាប់តែងាប់នេះអាហ្នឹងមានវិបដិសេរីក្នុងជីវិតណាញោមនឹងផ្ដាំញោមញោមកូនកូនទាំងឡាយមានវិបដិសេរីមិនស្ដាយបើកាលនៅរស់បើម៉ែនៅរស់បើឪនៅរស់អូមិនដឹងសបាយមិនទេថ្ងៃហ្នឹងគាត់ថាចឹងប៉ុន្តែឥឡូវគាត់ស្លាប់បាត់ហើយហើយនេះឃើញស្ដាយទេពាក្យតែស្ដាយនេះបើបាត់របស់ររបស់នឹងបានតែបើបាត់ម៉ែបើបាត់ឪរអត់បានទេរនៅណាហ៎ញាតិញោមញោមអើយមាននៅអង្គរសោមគេដាក់លក់ហ៎នៅអង្គរសោមដាក់លក់យីទឹម2នាក់ហ៎តខុនលក់3នាក់បើបាត់តខុន1ទិញតខុន2ទៀតវាអត់មានអញ្ចឹងណាញោមមែនទេញោមអើវាមានដែរតខុននំដុំថ្មក៏មានតខុននៅក្បែរនាងខ្មៅនោះក៏មានប៉ុន្តែតខុនមិនមែនមុខចឹងផងមែនទេញោមកកដាខ្វះអីអ្នកឈ្មោះកកដាប៉ុន្តែកកដាមិនមុខដូចអាត្មាផងអាត្មាកកដាដែរបើសង្ហាតែវាខុសគ្នាអញ្ចឹងអញ្ចឹងបានណាមិនចិត្តទៅរកបានដូចគ្នាណាមែនទេញោមណាម៉ែមិនម៉ែដូចម៉ែយើងឯណាម៉ែគេឪមិនឪយើងឯណាឪគេអញ្ចឹងតើតែកុំឲ្យមានវិបដិសេរីណាញោមណាណាញោមណាយល់យល់អញ្ចឹងបើគេជូនពរជាម្លប់កុំអាលយកសួរសិនហើយចេះថែម្លប់ទេកូនចេះថែម្លប់ទេជូនពរម៉ែឲ្យនៅជាម្លប់ដល់តិចហ្នឹងជូនពរឪឲ្យនៅជាម្លប់ដល់តិចហ្នឹងចេះថែម្លប់ឲ្យអត់ហើយបើជូនពរទេបើនាំគ្នាទៅកាច់មេឃហើយបើនាំគ្នាកាច់មេឃនាំគ្នាជ្រកម្លប់បានស្អីជ្រកណាញោមណាអញ្ចឹងបើជូនពរអញ្ចឹងសួរឥឡូវសួរតិចទៀតមកសួរឲ្យកូនសិស្សអាត្មាហ្នឹងបើមិនបានជួបវាច្រើនពេកឥឡូវនោះអាចាស់ក៏ដោក៏ទៅបាត់ទៅអាថ្មីក៏មកទៀតនោះក៏ច្រើនពេកថ្ងៃខ្លះជួបកូនសិស្សផ្លូវមិនស្គាល់កូនសិស្សទៀតណាញោមតើគេប្រាប់ហ្នឹងលោកគ្រូកណាជំនាន់2014កណាជំនាន់2013អាហ្នឹងបានយើងចាំប ប៉ុន្តែបើប្រកាន់គ្រូតែមិនស្គាល់ក៏យ៉ាប់ឯងអ្នកស្គាល់គ្រូសំមកក្បែរគ្រូធ្វើម៉េចឲ្យគ្រូនៅក្បែរឯងគ្រូណាតែចាំអស់និយាយយើងឆ្លើយយើងហ្មងគ្រូណាចាំកូនសិស្សអស់កូនសិស្សរាប់រយគួរចាំគ្រូមែនទេញាតិញោមញោមអាត្មាថាអញ្ចឹងខុសហើយត្រូវឥឡូវបើឯងកន្លោះអស់ឯងមានប្រពន្ធណាខ្លះសឹកអាខ្លះធ្វើមន្ត្រីសង្ឃនេះណោះអស់អាក្រោយមកទៀតអាមេអាម៉ាក់អាមេអាម៉ាក់អឥឡូវថាបួសថ្ងៃមាគបូជាថា50ឥឡូវឡើងថ្ងៃនេះឡើង74ហើយណាថ្ងៃហ្នឹងដែលថាបិទឈប់ទទួលស្អែកលែងទទួលហ្នឹងថ្ងៃហ្នឹង74ហើយហើយនៅនេននេនដែលគ្រប់អាយុបំពេញវិខុទៀតចង់8ទេណាហើយកើតមួយសា80កើតមួយសា80ហើយអានៅរាល់ថ្ងៃ345ហើយបូកមួយ8ទៀតដល់ប៉ុន្មានហើយហើយញោមសាកវិភាគមើលមើលណាតែចាំមុខអស់ដល់ទៅពេលកូនសិស្សគេឡើងថ្នាក់ទៅខ្ពស់គ្រូទៅជួបតាមផ្លូវគ្រូអត់ស្គាល់ឯងឯងកូនសិស្សលោកសោះខុសហើយកូនសិស្សហើយគួរថាអូលោកគ្រូអញលោកគ្រូអញអាហ្នឹងមកវាត្រូវណាញោមណាដូចយាយយាយរាល់ថ្ងៃដែរហ្នឹងយាយខ្លះកណាមកពីអង្គតនូអត់ចាំមុខកណាឯអូចាំអស់ទេប្រាប់ទៅថានៅអង្គតនូឈ្មោះយាយមុកឬយាយមីអញ្ចឹងណាញោមលឺហើយញោមហ្នឹងអញ្ចឹងនេះអាត្មាក៏ជាការបើកវងកញ្ចក់មួយទេឲ្យញោមគិតតែពេលដែលគេជូនពរញោមឲ្យនៅជាមលុបដល់ត្រជាក់របស់កូនចៅសួរសិនត្រូវហៅមកសួរឥឡូវធ្វើម៉េចបានមលុបនឹងត្រជាក់សួរចេះណាញាតិញោមហើយបើបើមិនចាំបើមិនចាំចាំអាត្មាយកធម៌នេះថតហើយអាត្មាផុសឲ្យស្ដាប់ផុសក្នុង Facebook ណាអាប់ឡូតចូលក្នុង YouTube ណាហើយចាំចាំឲ្យកូនស្ដាប់ណែមើលមើលមើលអាកូនណាគេជូនពរឲ្យម៉ែឲ្យឪនៅជាមលុបដល់ត្រជាក់ស្ដាប់លោកទេសសិនមើលមលុបដល់ត្រជាក់ហ្នឹងបើតើចេះថែបានត្រជាក់បើអត់ថែធ្វើមិនត្រជាក់មែនទេញោមត្រជាក់អាម៉េចបើមលុបឈើវាអត់ចេះនិយាយចេះតបប៉ុន្តែមលុបម៉ែមលុបឪគិតណាស់ណាកូនមានកូនបានកូនសុខកូនសบายអចុះបើកូនកើតទុកគិតម៉េចស្ងាត់ស្ងាត់គេទេប្រាប់ឪឪលែងគ្នាហ្មងឪខ្ញុំដូចទៅមួយទេលែងហ្មងឥឡូវកូនពីរម៉ែហើយឪជួយចិញ្ចឹមខ្ញុំផងយកផ្ញើផងលែងហ្មងលែងក្បាលចោលហ្មងអាប្តីហេងសយហើយចាប់ដើមណាណាអ្នកគិតលុបនឹងពងគិតអោកូនណាយកូនសម្រួលគ្នាទៅណាកូនកុំងាកងាកលែងងាកងាកលែងសម្រួលគ្នាទៅណាកូនហេអត់ទេលែងក្បាលចោលហ្មងមិនខ្វះទេប្រុសណាមិនខ្វះទេប្រុសស្អាតស្អាតដូចលោកកក្កដាមកកគុកលែងចោលហ្មងលែងចោលមកណាហើយដល់តែយើងមលុបគិតគេគេមិនគិតទេគេឆ្លោះគ្នាគេមិនគិតទេបើកូនកូនណាយើងនឹងមលុបអ្នកគិតហ្មងដឹងអាម៉េចទេអញខ្លាចទៅវាឆ្លោះគ្នាអាម៉េចអាម៉ាចងកងាប់អញអើយអញម៉ោង5ក៏មិនឃើញទេអាទេក៏មិនចូលដល់ទៅពេលម៉ោង6ទេចូលមិនហើយកូនសម្រួលគ្នាអត់ទេខ្ញុំអត់ទេដាច់ខាតហើយខ្ញុំម៉ោង6គេនិយាយតែប៉ុណ្ណឹងគេបិទបាត់ស្រាប់លឺមាត់អានោះលុបបោកប្រាប់អូអញខ្ទេចអស់ឥឡូវគេបិទបាត់ដល់មិនទេអាណាជូនអញទៅបន្តិចវយអត់មានអាណាជូនដូចយាយលើអាទេទៅមិនបាទអាណាជូនញោមហើយដូចតាចំណាស់ហ្នឹងគិតមិនជិះម៉ូតូក៏ហេងសយដែរណាញោមណាឈើច្រត់ដែរនេះហើយដឹងគិតមិនបើគេទេប្រាប់3ដងហើយលឺបោកចានប្រើបិទក្រឹបហើយអ្នកដែលពិបាកចិត្តលុបនឹងត្មងណាញោមមែនទេញោមម៉ោង7ក៏បាត់ម៉ោង8ក៏ទេចូលម៉ោង9ក៏អត់ ដល់អត់ចាប់ដើមសំណោះខ្លួនអញហើយដឹងងាប់ដឹងរស់ទេកូនអញអើយកូនអញចាប់ដល់គេត្រូវគ្នាបាត់ម៉ោង9គេអត់ទេប្រាប់យើងអានោះគេប្រកែលួងលួងត្រូវបាត់គេលួងត្រូវគ្នាវិញហើយប៉ុន្តែគេភ្លេចទេប្រាប់ឪអានោះគេដេកអោបគ្នាទៅពងើយឯងនេះកងតាក់ថ្លាំងអញដឹងមិនទេអញដឹងងាប់អាណារស់អាណាប៉ុន្តែគេភ្លេចទេប្រាប់យើងគេអាឡៃដេកអោបគ្នាគេត្រូវគ្នាហើយយើងខានដេកអស់មួយយប់ហើយទេញោមញោមគេគេគេត្រូវគ្នាគេដេកលក់មួយយប់ទៅព្រឹកឯងនេះដឹងមិនទេចៅអញពីរនាក់ទៀតអញបែបមានតែផ្ញើលោកកកដាហើយមើលទៅពលឺគេថាលោកនឹងយកកូនកព្រាអញផ្ញើលោកហើយគិតចុះគិតឡើងស្រាប់ម៉ោង7គេទេអូឪហើយឪខ្ញុំភ្លេចប្រាប់ឪឯងអត់លែងទេត្រូវគ្នាហើយឯងនេះគេទិញកាទៀវមកចត់កាទៀវនឹងទៀតដោយសារអីដោយសាររឿងលុបនឹងណាវេទនាអញ្ចឹងណាញោមណែណែញោមចឹងបាទអាត្មាផ្ដាំបងបងប្អូនប្អូនណាសកលសកលអាត្មាប្អូនប្អូនអាត្មាបងបងអាត្មាបើឆ្លោះគ្នាកុំឲ្យម៉ែឪដឹងនឹងប្រាប់ទៅហើយឆ្លោះគ្នាឆ្លោះគ្នាគ្នាឯងហើយកុំឲ្យម៉ែឪដឹងកុំងាកដល់ម៉ែងាកដល់ឪហើយម៉ែហើយឪនេះគិតនោះគិតពេកធ្វើអីអត់កើតទេបើបានគិតយោងអត់ធ្វើអីកើតទេកាន់ឈើច្រត់ផងអង្គុយលើអាទិះផងអង្គិលលគូតផងបើគិតយោងមែនទេញោមមើលមើលឥឡូវមើលសួរយាយយាយចឹងមែនទេរៀងកាចតិចហើយថ្ងៃនេះសុំទោសព្រោះទេសផ្ដាច់ឆ្នាំឥឡូវញោមវិភាគមើលចឹងមែនទេហើយញោមគិតទេគិតណាស់ណាគិតណាចាស់ឯងឆ្លោះគ្នាបន្តិចបន្តួចងាកដល់ម៉ែងាកដល់ឪងាកដល់ម៉ែងាកដល់ឪឲ្យគាត់ពិបាកចិត្តធ្វើអីណាញោមណានៅស្ងាត់តែឯងសិនទៅសម្រួលគ្នាទៅដូចដូចឆ្លោះម៉ោង5ទេមកប្រាប់ថាលេខត្រូវគ្នាម៉ោង9វិញហើយហើយអត់ព្រមទេប្រាប់ឯងឯងនេះពិបាកចិត្តមកយប់ទៅព្រឹកហើយម៉ាក់ម៉ាក់ហ្នឹងមិនលុបហ្នឹងដាច់ចោលងាប់ឯងលុបហ្នឹងគុំហ៎មែនទេញោមឥឡូវយើងគិតមើលមលុបមកត្រូវការលេបថ្នាំញោមខ្លះញោមខ្លះមានថ្នាំរាល់ថ្ងៃថ្នាំរាល់ថ្ងៃបាយហើយថ្នាំហូបបាយរូតលេបថ្នាំហើយចាអាឡ័យគិតឯងពិបាកចិត្តឯងអាថ្នាំក៏អត់លេបអាបាយក៏អត់ឃ្លានអាកាទៀវក៏ចត់មានបានលេបឯណាហើយឯងអានោះសុកគ្នាព្រមរូតទេប្រាប់គ្នានេះវិញឲ្យគ្នាបាយក៏អត់ថ្នាំក៏អត់លេបអត់រស់យូរទេតិចទៀតលុបហ្នឹងងាប់ដែរណាញោមណានេះជាយុទ្ធសាស្ត្រណាញោមណាយុទ្ធសាស្ត្ររបស់កូនបើចង់ថែមលុបត្រូវកុំឲ្យមលុបពិបាកចិត្តថែបានហើយនៅជាមលុបដល់តិចចឹងថែឲ្យបានហើយរឿងរ៉ាវអីទាំងអស់ញាតិញោមដោះស្រាយគ្នាឯងដោះស្រាយបងប្អូនបានណាដោះស្រាយត្រឹមបងប្អូនទៅបានហើយណាមិនបាច់ប្រាប់ម៉ែឪទេមិនបាច់ទេព្រោះម៉ែហើយឪវាពិបាកហត់ពេកហើយណាញោមឥឡូវសួរយាយយាយតាតាញោមញោមអង្គតនូយើងអញ្ចឹងកូនម្នាក់សួរសួរថាស្រួលទេក៏ពិបាកអាត្មាអត់តាន់មានកូនទេបើនិយាយពីកំឡោះអាត្មាក៏នៅកំឡោះដែរបើនិយាយពីមានប្រពន្ធក៏អត់ដែលមានសុទ្ធបាទប៉ុន្តែអាត្មាមិនបានដឹងប្អូនអាត្មាក៏គេមានកូនអាប្អូនកូននេះទៀតក៏មានកូនហើយអារបៀបថែកូនហ្នឹងយើងវាក្នុងនាមជាបងដល់តែប្អូនយើងវាអត់ចេះនិយាយតែវាមានកូនយើងវាដូចចង់ខ្វល់ជាងវាម៉ែឪវាទៀតខ្លាចវាយំវាមិនលឺខ្លាចវាស្អីវាមិនលឺខ្លាចវាស្អីក៏អីដូចវេទនាមែនអត់ហើយដល់ចុះចុះបើបេះដូងញោមជាម៉ែជាឪបកើតតើញោមពិបាកមិនទៅហ៎ញាតិញោមហើយសម័យនេះស្រួលតិចទេណាបងបងបងបើសកលអាត្មាប្អូនអាត្មាបន្តិចបន្តួចបងអាត្មាអីហ្នឹងណាសម័យនោះមិនមែនដូចសម័យឥឡូវទេណាញោមសម័យនេះគេមានខោទឹកនោមចេះសម័យអាត្មាបានខោទឹកនោមពីណា សរងម៉ែហែកប៉ុណ្ណឹងហែកប៉ុណ្ណឹងញោមហើយហែកប៉ុណ្ណឹងតិចថាអាចម្ដងបោះចោលអូនិយាយចំចឹងហ្មងអាចម្ដងហើយតគក់ទៀតញោមដាក់ប្រើទៀតណាញោមណាហើយរវល់ប៉ុណ្អីហើយយើងឥឡូវព្រុសនៅហ្នឹងទៅបងអើយមកព្រឹកវាស់ងាយគេមិនតាន់ចោលអាចនៅកន្លះខោនៅហ្នឹងទៅធ្វើមិនអានខោទឹកនោមហើយហើយស្រួលណាស់ណាមែនទេយាយញោមហើយស្រួលហើយទឹកដោះឥឡូវលែងឲ្យបៅគេបៅដោះគោទៀតដាក់យំញក់ផ្លុកយំញក់ផ្លុកយំញក់ផ្លុកអត់ពិបាកតែញោមកាលមុនពិបាកណាស់ណាតម្រាំរស់បានមួយណាញោមណារស់បានមួយហើយមិនមែនញោមម្នាក់កូនតែមួយទេណាមកដល់10នាក់9នាក់នៅនៅនៅស្រុកថ្មដំបងអង្គសោម3ដល់10នាក់គាត់ថាកុំបានអពតវាយចោលខ្លះកុំអីរស់ពេញនឹងទាំងអស់គ្មានងាប់មួយឥឡូវគេថាតែ2ពិបាកអើយពិបាកយកទៀតទៅកូននេះអត់ទេ2ហ្នឹងបានហើយអត់ទេពិបាកណាស់ឃើញទេចុះអា3 10មកគិតមិនហិតតែពិបាកណាស់ញាតិញោមណាចុះឥឡូវបើគាត់ចំណាយមួយជីវិតរបស់គាត់ម៉ែនឹងឪចំណាយមួយជីវិតដើម្បីកូនទាំងអស់ហ្នឹងចុះរឿងនេះមកដល់ពេលនេះបើអ្នករាជការក៏គេឲ្យអាត្រែតដែរណាញោមមែនទេញាតិញោម65អីគេឲ្យអាត្រែតអស់ឈប់តែធ្វើការស៊ីប្រាក់ត្រែតចុះឥឡូវយើងចំណាស់នេះហ្មងអាត្រែតហើយអាត្រែតហើយបើអាត្រែតហើយកុំឲ្យគាត់ពិបាកចិត្តអីណាឈប់ឲ្យគាត់ហត់ទៀតទៅប្រាប់តែរឿងល្អល្អយល់តែរឿងល្អល្អនាំឲ្យគាត់សប្បាយចិត្តកុំឲ្យគាត់គិតច្រើនឲ្យគាត់ហូបល្អល្អហើយឲ្យគាត់គេងល្អសម្រានល្អល្អរត់ថ្នាំសកូវដាក់ឲ្យគាត់នេះគេហៅថាជាកូនដែលមិនមានវិបដិសេរីនៅពេលដែលបាត់ឪពុកនៅពេលដែលបាត់ម្ដាយយល់យល់យល់ចុះបើគាត់ចំណាស់នឹងដល់នាំរឿងអាក្រក់ឲ្យគាត់រាល់ថ្ងៃពិបាកចិត្តរាល់ថ្ងៃណាញាតិញោមណាហើយញោមញោមស្រីក៏ដោយញោមប្រុសក៏ដោយសាកមើលបើលឺដល់កូនញោមមានណាស់ឥឡូវបុណ្យស័ក្តិខ្ពស់ណាស់ឥឡូវកូនល្អណាស់ឥឡូវសប្បាយចិត្តសប្បាយណាស់ញឹមតាមសួរទៅវត្តអួតគេទៀតអួតគេមែនមែនអួតគេទៀតណាតែបើលឺកូនអាក្រក់មិនហ៊ានអួតគេទេខ្លាចគេដឹងរឿងទៀតណាញោមណាដូច្នេះបាទអាត្មាចង់បញ្ជាក់ប្រាប់ញោមថាមលុបដល់ត្រជាក់ហ្នឹងគឺអញ្ចឹងពាក្យថាមលុបដល់ត្រជាក់ធ្វើម៉េចឲ្យមលុបដល់ត្រជាក់បាទប៉ុន្តែនេះសុំទោសណាប៉ុន្តែហើយណាញោមណាប៉ុន្តែញោមជាមលុបហ្នឹងក៏អញ្ចឹងដែរសុំឲ្យញោមជាមលុបហ្នឹងកុំចិត្តច្រើនពេកនេះដល់វគ្គញោមម្ដងហើយញោមមលុបណាកុំចិត្តច្រើនពេកដូចមលុបស្វាយអញ្ចឹងណាបើគេថែបានគេដាក់ជីបានគេដាក់ជីអីក៏យកដែរណាគេថែមិនក៏បានដែរណាដើម្បីឲ្យវារស់ហើយចុះបើមលុបនឹងចិត្តងក់ផងងផងជេផងបន្តិចផងអូអាណាទៅនៅមើលមលុបនឹងទៀតទេបើម្លឹងម្លឹងងាប់ជួបមុខបន្តិចជួបមុខបចោជួបមុខបន្តិចជួបមុខបចោជឿឡានំប៉័ងសាច់តែម្នាក់ឯងស៊ីឆ្អែតមកខ្ញុំទៅផ្ទះតែនេះថ្មនិយាយយាយស្រុកគេណាមិនមែនយាយអង្គធនូហ្នឹងទេតែនិយាយស្រុកគេទេស្រុកយើងនេះមិនចឹងទេមែនទេញាតិញោមល្អទាំងអស់នេះបាទប៉ុន្តែនៅតែល្អនៅតែធ្វើអីក៏មិនត្រូវចិត្តអាត្មាប្រាប់ញោមញោមអើយអើញាតិញោមអាត្មាប្រាប់ញោមណាពីមុនគេអត់មានការងារធ្វើទេពីមុនណាការងារគេអត់មានសូវសម្បូរធ្វើទេគេនៅផ្ទះមួយយើងធ្វើអីធ្វើគ្នាឬគេអាចធ្វើអីបន្តិចបន្តួចញោមល្អូបានញោមបន្តិចបាន ញោមថាអញ្ចេះថាអញ្ចោះបានតែឥឡូវនេះគេមានការងារធ្វើណាញោមណោព្រលឹមទៅបាត់ប្រលប់មកវិញហើយអាទៅបាត់មួយថ្ងៃហ្នឹងអស់អាលីងកម្លាំងណាញោមអស់អាលីងបើញោមញោមអ្នករោងចក្រក៏អស់កម្លាំងញោមញោមអ្នករាជការក៏អស់កម្លាំងញោមញោមអ្នកលក់ដូរក៏អស់កម្លាំងមកដល់ផ្ទះនឹកឃើញតែជួបជុំគ្រួសារបានសម្រាកមានណាមកដល់ផ្ទះម៉ែលូរហូតឪលូរហូតហើយហើយឲ្យគ្នាមានអារម្មណ៍មិនខ្លះមើលញោមជួយគិតគ្នាមើលញោមញោមអើយអើញាតិញោមយើងវិភាគសិនមើលអារម្មណ៍គេហើយអារម្មណ៍យើងដល់ពេលដែលគេធ្វើការមួយថ្ងៃវាស់ងាយអស់កម្លាំងមកដល់ត្រូវមាត់ម៉ែទៀតណាមកដល់ត្រូវមាត់ឪទៀតណាគេមិនធុញណាគេធុញណាស់ណាចឹងបើយល់ល្អកុំអាលូអីញោមទ្រាំសិនណាទ្រាំទៅហើយបើគេធ្វើមិនដូចចិត្តយើងណាយើងក៏កុំអាលមាត់យើងកំងគេមិនឲ្យគេធ្វើដូចយើងមែនទេញោមនៅឲ្យស្ងៀមសិនទៅគេធ្វើការណាប្តីផងប្រពន្ធគេផងកូនគេផងជាពាក់ធនាគារទៀតណាម៉ែឈឺទៀតណាឪឈឺទៀតណាការមួយរោងមួយរោងនោះមួយខែការចង់5រោងហើយមាន10ហ៎ថាឲ្យតិចទេដឹងតែច្រើនទេបើថាឲ្យជួយថាលោកទេការផងបុនផងជាពាក់គេផងអត់អីស៊ីផងងាកងាកបងចុងទៀតហើយដល់ពេលយប់ឡើងម៉ែលូទៀតឪលូទៀតអត់ទេអត់រូអត់ស្រួលទេមែនទេញោមចឹងសុំញោមនឹងគិតសិនណាលុបនឹងកុំលូពេកណាបើកុំលូពេកពេលខ្លះបាយគេដាក់មហូបគេដាក់ម៉ែពិសាទៅម៉ែឈប់ខឹងកូនអញមិនស៊ីទេគេដាក់បាយឲ្យគេឲ្យឈប់ខឹងឯងនៅសឡុតគេទៀតអញមិនស៊ីទេចាំមើលអញមិនស៊ីមកងាប់មកឲ្យឆាប់ងាប់មកអញនៅមិនកើតទេតឹងទ្រូងណាស់គេមិនដឹងគុណអញទេអូកំសត់ដែរចេញមកធ្វើដូចឯទូលខោនអើបានតែពេលខ្លះអត់ហូបហ្នឹងបើកូនដល់ទុកដែរណាតែអត់ហូបកណ្ដាលយប់គាត់ហេវឡើងទៅមើលអត់មែនបោបដល់ដាច់ខ្យល់ម៉ែបដល់ចឹងពេលខ្លះកុំរៀងខ្លាំងពេកណាញោមណាយល់ទេញោមយាយយល់ទេកុំខ្លាំងពេកអាណិតកូនឯកូនហ្នឹងក៏កុំចោលម៉ែឪពេកអាណិតម៉ែឪហ្នឹងត្រង់ហ្នឹងគេហៅថាកតញ្ញូកតវេទីនិងបុព្វការីជនយល់ទេញោមពពុទ្ធលោកថាធម៌ពីរនេះគេហៅថាធម៌រកបានដោយកម្រមានតែពីរទេទី1បុព្វការីជនទី2កតញ្ញូកតវេទីបុគ្គលពីរហ្នឹងរកបានដោយកម្រធម៌ហ្នឹងញោមមិនបានរកបាននៅកម្របើកម្ររកបានអញ្ចឹងបុព្វការីជនគឺម៉ែឪកតញ្ញូកតវេទីបុគ្គលគឺកូនចៅពីរហ្នឹងដែលនៅជាមួយគ្នាឲ្យសុខហ្នឹងវាកម្ររកបានអញ្ចឹងបើចង់ឲ្យវាសុខទាល់តែយល់គ្នាអញ្ចឹងណាញោមណាយល់គ្នាអញ្ចឹងអព្យាស្រ័យគ្នាទៅវិញទៅមកយល់មโนចិត្តរបស់ញោមនិងមโนចិត្តរបស់កូនអព្យាស្រ័យទៅវិញទៅមកនេះសុខហើយណាញោមណាណាញោមណាប៉ុន្តែវាមានចិត្តមានហោហាយហើយមែនទេញោមណោះទេសនាដូច្នេះក៏មានញោមខ្លះមានកូនក៏មិនសមប្រកបណាមានកូនមិនសមប្រកបហើយកូនខ្លះបានម៉ែឪមកមិនសមប្រកបដែលថាញោមមានកូនខ្លះមិនសមប្រកបឃើញកូនគេធ្វើបុណ្យឲ្យម៉ែឪគេយើងមើលកូនយើងវាអត់ដូចកូនគេណាកំសត់ខ្លួននៅក្នុងរោងហ្នឹងក៏មានដែរប៉ុន្តែដឹងញោមមួយណាពេលខ្លះកំសត់ខ្លួនតែកុំលឺមាត់ឲ្យអាត្មាដឹងមិនយ៉ាងនិយាយដើមទៀតណាកុំលឺមាត់បើក្នុងរោងក៏មានដែរប៉ុន្តែពេលខ្លះកំសត់ខ្លួនចុះកូនអញហើយកូនអញមិនក៏មិនដូចកូនគេណឃើញទេ កូនអញហើយមិនក៏មិនចិត្តបានដូចកូនគេកុំតូចចិត្តនឹងវាសនាកុំតវ៉ានឹងព្រំលិខិតទ្រាំទៅលើឯងញោមទ្រាំទៅគេមិនដឹងគុណក៏ហីចុះគេមិនខ្វល់ខ្វាយជាមួយញោមក៏ហីចុះហើយត្រូវចាំទុកថានេះជាកម្មផលរបស់អញតែប៉ុណ្ណឹងចប់ហើយទ្រាំទៅណាញោមណាហើយកុំបខំគេកូនឯងមិនដឹងគុណម៉ែអញ្ចឹងកូនឯងមិនធ្វើបុណ្យចម្រើនបជនដូចកូនតខុននោះកូនឯងមិនក៏មិនដឹងគុណម៉ែឪដូចកូនគេនោះកូនគេល្អណាកូនឯងមិនអញ្ចឹងកុំបាច់បខំធ្វើអីក៏ដោយកើតដោយការបង្ខំគ្មានបានប្រយោជន៍អីទេញោមលឺអីញោមយល់មិនមិនមិនមានប្រយោជន៍អីទេការបង្ខំកូនដើម្បីឲ្យដឹងគុណយើងអត់ប្រយោជន៍ទេកូនសិស្សស្មាក៏ដោយដឹងគុណគ្រូដឹងទៅបើមិនដឹងគុណគ្រូមិនដែលទៅបង្ខំទេមិនបង្ខំទេហើយក៏មិនទៀមទាពីកូនសិស្សដែរធ្វើម៉េចឲ្យតែកូនសិស្សឯងចេះអក្សរកូនសិស្សឯងរៀនឲ្យបានកូនសិស្សឯងរកអនាគតបានទៅណាទៅទៅសឹកប្រាប់ក៏ប្រាប់ទៅបើសឹកមិនប្រាប់ក៏អត់ទៅការប្រពន្ធហៅក៏ហៅទៅបើមិនហៅក៏អត់ទៅប៉ិនបើបានកូនមកពិបាកចិញ្ចឹមយកមកគ្រូយកទៀតចិញ្ចឹមនឹងឪឯងហើយចិញ្ចឹមនឹងឯងទៀតហ្នឹងអាហ្នឹងអញ្ចឹងតែសួរតែបខំណាអត់បខំទេអញ្ចឹងការបង្ខំដែលមិនមែនចេញពីចិត្តអត់ប្រយោជន៍ទេយល់ទេញោមយល់យល់ហើយបើបខំថ្ងៃហ្នឹងថ្ងៃក្រោយទៅបខំទៀតកូនណាមើលជាពាក់ម៉ែច្រើនណាកូនណាលោកកកដាគេទេសតែគុណសងមួយទេឥឡូវឲ្យអញ100000មកអានោះ100000ទៀតមកអានោះ100000ទៀតមក5 6នាក់មកបាន3 4លានហើយឲ្យមកហើយដល់តែគេអត់មានគេមិនឲ្យមានណាម៉ែបើអត់មានលុយបង់ធនាគារផងម៉ែហេអត់អត់ទៅអញអ្នកមានគុណណាអញអ្នកមានគុណណាអូអត់បានអញបង្ហោះពេញ Facebook ឡើយអត់បានទេមិនបាច់ទេទៅបខំគេទេលឺអីញោមតែបើសិនជាកូនគេយល់យើងធ្វើជាម៉ែល្អណាញោមធ្វើជាឪល្អណាដើរតួយ៉ាងម៉េចឲ្យទៅជាម៉ែល្អមកហើយដើរតួយ៉ាងម៉េចឲ្យទៅជាកូនល្អមកមិនបាច់បញ្យល់គេទេបើគេយល់គេនឹងធ្វើឲ្យយើងជានិច្ចនិរន្តរ៍មែនទេញោមចុះបើលេងម៉ែនេះស្រឡាញ់តែកូននេះអាកូន3 4នាក់នេះអត់ស្រឡាញ់ទៀតអាហ្នឹងក៏យ៉ាប់ដែរណាយាយនិយាយគ្នាហើយមេត្តាករុណាមុទិតាឧបេក្ខាណាអាឧបេក្ខាហ្នឹងស្រឡាញ់អត់ស្បោះហ្នឹងប្រយ័ត្នដែរកូន4នាក់ស្រឡាញ់តែមួយចៅ8 9 10នាក់ស្រឡាញ់តែចៅមួយហើយដល់ពេលមានបញ្ហានឹងបន្ទោសចៅអាទាំងអស់ចៅឥឡូវគេមិនគិតយាយទេអីបើយាយអត់គិតចៅដែរមែនទេញោមអាត្មាថាអញ្ចឹងញោមគិតថាម៉េចសង្ស័យត្រូវរឿងផងបានមុខញើចៅ8 10នាក់មានសម្ដប់តែមួយកូន4 5នាក់ស្រឡាញ់តែកូនមួយល្បិចឲ្យតែកូននឹងល្បេះឲ្យតែកូននឹងអាដីក៏ឲ្យកូននឹងច្រើនអាគោក៏ឲ្យច្រើនអាលុយក៏លួចឲ្យច្រើនយូរយូរទៅ4នាក់5នាក់ទៀតគេអន់ចិត្តណាញោមណាចៅឥឡូវវាអត់អីអាចៅតូចស្រឡាញ់ណាស់ណាអាចៅធំធំដែលញោមអត់ស្រឡាញ់ហ្នឹងក៏វាអន់ចិត្តដែរណាយាយហើយតាសាច់ឈាមដូចគ្នាមកស្រឡាញ់តែចៅមួយអាចៅក្រៅពីហ្នឹងអត់ព្រមអើពើថ្ងៃមួយពេលដែលយើងកុនចាំមើលគេប្រើពាក្យអើធ្វើម៉េចទេយើងមិនមែនចៅសំណប់ឲ្យអាចៅសំណប់យកទៅពេទ្យទៅមិនដែរដល់គេថាអញ្ចឹងវាត្រូវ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 ហ៎អាគេថាអញ្ចឹងឲ្យចៅសំណប់យកទៅពេទ្យទៅតែមើលអាសំណប់នោះជក់ថ្នាំឲ្យលើស្លេកងាំងយកដាក់មណ្ឌលម្ដងចេញមកជក់ទៀត មិនតែចៅសំណប់យាយហ្នឹងអាសំណប់ហ្នឹងវាពិបាកអញ្ចឹងហើយដល់អាពេលអាអត់សំណប់នោះគេនោះគេរៀនសូត្រគេធ្វើការគេល្អសពគ្រប់ប៉ុន្តែយើងវាអត់ដែលសំណប់មួយគេនោះចោះបើចៅ8ដល់10នាក់ចៅស្រឡាញ់ស្មើគ្នាទាំងអស់ញោមវិភាគមើលទៅវាសបាយអត់ហ៎ញោមញោមអង្គតានូសបាយអត់មានសបាយទេសបាយអត់មានវាយទេណាសបាយអត់នឹងយើងរីករាយណាចៅ8នាក់គេស្រឡាញ់យើងទាំងអស់គ្នាហើយយើងផ្ដល់ការស្រឡាញ់ឲ្យគេដូចគ្នាឃើញទេញោមកូន6នាក់យើងស្រឡាញ់ស្មើគ្នាយើងផ្ដល់ការស្រឡាញ់ស្មើគ្នាគេក៏ផ្ដល់ការស្រឡាញ់ស្មើគ្នាឃើញទេញោមហើយហេតុផលដែលពេលខ្លះគេមិនស្មើដោយសារយើងវាមិនស្មើដែរហើយអាកម្មហ្នឹងវាតតគ្នាណាកម្មហ្នឹងវាតបុរាណថាម៉េចតំណតលើកដុំម៉េចកម្មហ្នឹងវាតតមកអញ្ចឹងណាញោមនៅពេលដែលញោមមិនស្មើញោមមានកូនមកមិនស្មើឬញោមទទួលបានជាតិក្រោយទៀតញោមទទួលបានការស្រឡាញ់មិនស្មើដែរឃើញទេញោមលំអៀងដែរអាហ្នឹងអញ្ចឹងយើងរៀនកាត់ត្រឹមហ្នឹងហ្មងកាត់ចោលត្រឹមហ្នឹងថាឈប់លំអៀងហើយស្មើគ្នាទាំងអស់ជ្រះថ្លាទាំងអស់រីករាយទាំងអស់ពេញចិត្តទាំងអស់លើឯងញោមយល់ហ្នឹងបើធ្វើអញ្ចឹងគេស្រឡាញ់មលុបហើយព្រោះមលុបនេះគឺអស់ពីចិត្តអស់ពីពោះពីពងឯកូនដែលមិនមែនជាកតបកិច្ចត្រូវធ្វើតបគុណមេដាបៃតាកូនគេមិនចង់ធ្វើកូនគេថាគេមិនធ្វើទ្រាំទៅតាមយថាកម្មទៅញោមលើឯងញោមហើយបើថាចង់ស្ដាប់លោកទេអញចង់ឲ្យគេស្រោចទឹកឲ្យអញចង់ណាតែវាមិនកើតកូនវាមិននឹកឃើញអត់ជូតទឹកភ្នែកដើរចេញត្មងខ្ជិលអត់ត្មងមែនទេញោមហើយបើអាចមានទូរស័ព្ទគេទិញឲ្យប្រើឬក៏ទិញខ្លួនឯងឬមានវិទ្យុបើកចំលោកកកដាទេអាហ្នឹងបើកចោលពេញមកផ្ទះហ្មងស្ដាប់មិនស្ដាប់អត់បើកចោលបើហើយបើថាបើកចោលហើយគេបើកធុងបាសដែរយើងបិទវិញកុំខ្លាំងមួយគេប្រយ័ត្នខ្ទេចបិទវិញទៅបិទវិញទៅតែមិនស្រួលគេមិនខឹងតែញោមគេខឹងដល់លោកកៅរាហ្នឹងទៀតណាបាទអញ្ចឹងមកដល់ពេលខ្លះយើងមិនអាចយកឈ្នះគេបានប៉ុណ្ណឹងតែកុំតូចចិត្តមានកម្លាំងចិត្តឡើងសាងល្អបន្តទៀតណាញោមណាដើម្បីរកកូនល្អល្អជាតិក្រោយទៀតមែនទេញោមណាតែបើបានកូនហ្នឹងល្អហើយអញ្ចឹងដឹងគុណម៉ែឪថែមលុបថែអីល្អហើយញោមត្រូវសាទរឲ្យប្រាប់កូនយើងធ្វើបុណ្យបន្តជាមួយគ្នាជាតិក្រោយក្រៃលោកបានជាម៉ែជាឪជាកូនជាចៅបន្តគ្នាទៀតជួបវងតកូលល្អល្អមែនទេញោមណាណាញោមណាហើយបើវាមិនសមប្រកបទេវាក្រវាលំបាកវាអញ្ចេះវាអញ្ចោះត្រូវឆ្លៀតយ៉ាងម៉េចអប់រំចិត្តខ្លះឆ្លៀតពេលធ្វើបុណ្យបន្តិចបន្តួចទៅកុំធ្វើច្រើនពេកតែធ្វើចិត្តឲ្យចិត្តជាបុណ្យឲ្យមេត្តាចិត្តកើតឡើងឲ្យអំពើល្អកើតឡើងគ្រួយហ្នឹងនឹងបន្តនៅជាតិខាងក្រោយទៀតនឹងពូជនឹងល្អហើយណាញោមណាលើឯងញាតិញោមយល់នេះអាត្មាចង់បញ្ជាក់ប្រាប់ញោមថាគឺជាមលុបដ៏ត្រជាក់របស់កូនប្រុសកូនស្រីតលតែថែមលុបនឹងឲ្យបានហើយមលុបនេះបើចង់ឲ្យគេថែបានមលុបនេះកុំចិត្តច្រើនពេកណាញោមណាហ្នឹងអញ្ចឹងចម្រើនបជនក៏ដោយចង់ឲ្យអាយុវែងស្អីចង់ហើយនេះចង់ដល់អស់គ្នានេះកូនកូនចង់ឲ្យវែងមែនទេញោមតែវែងក៏ដោយតាំងពីដើមឡើយមកអាត្មាដើរទេសច្រើនគ្រាមិនដែលមានណាអាយុដល់200ឆ្នាំទេសូត្រក៏ដោយចេះយន់តើសួរអាចារ្យចេះយន់តក៏ដោយចេះយន់តឯណាសូត្រ7 10លានចប់ក៏ដោយតែដល់8ស្លាប់ស្លាប់ហើយតែដល់9ស្លាប់ស្លាប់ហើយមែនទេញោមតែចង់ឲ្យអាពេលវេលាដែលចម្រើនបជនហ្នឹងដល់នៅការសប្បាយចិត្តជាមួយកូនអាហ្នឹងអាយុហ្នឹងវាញ៉ាំងបន្តទៀតណាញោមណាចុះបើមួយថ្ងៃមួយថ្ងៃកើតទៅទុកហើយប្រឹងឲ្យលោកជាយន់តោពោធិយាមូលេកើតទុករហូតដល់ថ្ងៃហ្នឹងតែមិនស្រួលរួចពីចម្រើនបជនហ្នឹងចិត្តវាអត់ស្រឡះញោមហើយមិនដេចគុណសូត្រចង់ងាប់មិនម៉ែកណាឪកណាអាយុអត់វែងអត់ទេកុំទៅបន្ទោសលោកលោកអត់ដឹងរឿងអីទេ គេមុនយន់តោយន់តោហើយគេអនិច្ចាអនិច្ចាហើយតែគេប្រគេ15000 15000ដែរហើយមានដឹងរឿងអីទេគេមុនមកនេះប្រកែមិនប្រកែលើញោមនឹងហើយលើហ៎ញោមចឹងដូច្នេះសរុបមកវិញថាមលុបដល់តិចថែមលុបឲ្យល្អហើយដើម្បីទទួលយកនៅមលុបដល់តិចជាមួយគាត់ញ៉ាំងបុណ្យគាត់ឲ្យបានយូរសូមអនុមោទនាមកបណ្ដឹងចប់មកនឹងការសំដែងធម៌ទេសនាប៉ុណ្ណឹងចុះផ្ដាច់ឆ្នាំចាស់យប់នេះចូលឆ្នាំថ្មីជូនពរញោមប្រុសញោមស្រីសាធុសពបុរសទាំងអស់ទាំងនៅទីនេះទាំងស្ដាប់តាមអនឡាញទាំងនៅទីណាទីណាសូមឆ្នាំថ្មីជូនពរពុទ្ធបរិស័ទមានអាយុយឺនយូរជាសះស្បើយរោគាជួបរឿងល្អល្អសម្រាប់រឿងល្អល្អក្នុងឆ្នាំថ្មីណាញាតិញោមណាសូមអនុមោទនាអយ៉ាងសង្កពេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង។